ថ្ងៃទី9វិច្ឆិកាសូមព្រះសង្ឃគ្រប់ព្រះអង្គនិងពលរដ្ឋខ្មែរទាំងអស់ចូលរួមងើបបញ្ចេញមតិទាមទារសិទ្ធិនៅលើផ្លូវគឺជាការបោះឆ្នោតចំហគឺជាការបោះឆ្នោតជាចំហចាចាំខ្ញុំវេញឲ្យស្គាល់បន្តិចទៀតណាឲ្យចេះឲ្យចាប់ឲ្យកាយថាយល់ចាបោះឆ្នោតជាចំហម្ដងនេះជន់ប្រកាសធ្លាប់តែលួចសញ្ញាឆ្នោតក្នុងហឹបនេះបងប្អូនយល់ណាចាគាត់ណាខ្ញុំដាក់ប៉ុណ្្នឹងក៏បងប្អូនយល់ហើយចាអូខេដកឃ្លៀលេងបានលួចទៀតហើយនឹងត្រូវសហគមន៍អន្តរជាតិធ្វើជាមេប្រយោគឲ្យពលរដ្ឋហើយព្រោះប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យច្រើនណាស់ចាខ្ញុំត្រូវដាក់ប្រទេសហ្នឹងវាមានមួយខោមានអាសសសមួយទៀតវាញាប់ពេកអូអូខេអញ្ចឹងបងប្អូននឹងស្រាប់ហើយចារត់ដងយើងបោះឆ្នោតគេលួចបោះឆ្នោតគេលួចចាមិនត្រឹមតែលួចទេគេរំលាយសង្គ្រោះជាតិគេរំលាយលទ្ធិប្រជាធិបតេយ្យអញ្ចឹងគេអាងអំណាចចាគេថាបងប្អូនគិតមើលមើលឥឡូវគេចាប់មិនទាន់ខ្ញុំក៏ចង់និយាយរឿងហ្នឹងដែរប៉ុន្តែរឿងនេះខ្ញុំនិយាយបន្តិចទៀតខ្ញុំនិយាយរឿងតបប្រសង់សិនចាគេចាប់គេលួចគ្រប់បែបយ៉ាងគេគិតថាយើងធ្វើអីអត់កើតចាគេតាមមនុស្សម្នាក់មានច្បាប់ហើយនៅចាញ់គេទៀតចាគេមើងងាយហ៎គេមើងងាយតែយើងមានច្បាប់ហើយនៅចាញ់គេទៀតល្អថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃរបបប្រជាការខ្ញុំនឹងកំទេចរបបប្រជាការដោយ23ដុល្លារអញ្ចឹងខ្ញុំសូមនិយាយដំបូងបន្តិចខ្ញុំបាននិយាយហើយខ្ញុំសូមនិយាយរឿងព្រះសង្ឃចាខ្ញុំកណាខ្ញុំកេចឡាងសូមអំពាវនាវដល់ប្រដាច់គុណទាំងអស់សូមព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ទូទាំងប្រទេសជាណាចក្រកម្ពុជា9វិច្ឆិកាព្រះអង្គគឺជាអ្នកទទួលខុសត្រូវនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងរដ្ឋធម្មនុញ្ញរបស់យើងបានចែងថាជាតិសាសនាព្រះមហាក្សត្រអញ្ចឹងព្រះអង្គព្រះគុណម្ចាស់ព្រះសង្ឃគ្រប់ព្រះអង្គគឺជាអ្នកចូលរួមនៅក្នុងជាតិសាសន៍របស់យើងនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងនៅក្នុងបាវចនាជាតិរបស់យើងអញ្ចឹងសូមព្រះអង្គកលែកមើលទៅអនាគតរបស់ពីជំនាន់ដើមរបស់យើងមានន័យអតីតកាលរបស់យើងព្រះសង្ឃគ្រប់ព្រះអង្គគ្រប់ជំនាន់ទាំងអស់សុទ្ធតែបានបញ្ចេញស្នាដៃទៀមទាតាំងពីជំនាន់បារាំងទៀមទាតាំងពីជំនាន់កម្ពុជាក្រោមសុទ្ធតែព្រះអង្គជាអ្នកចូលរួមនៅក្នុងស្ដារទឹកដីការពារទឹកដីទាំងអស់អញ្ចឹងនាងខ្ញុំកណាខ្ញុំសូមអំពាវនាវដល់ព្រះសង្ឃទាំងអស់ងើបទាមទារសេរីភាពងើបទាមទារលទ្ធិប្រជាធិបតេយ្យងើបដើម្បីការពារទឹកដីពីព្រោះម្ដងនេះយួនលេបទឹកដីយើងចិនលេបទឹកដីយើងជន់ប្រកាសបានកំទេចរបបលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យខ្មែរក្រខ្មែរវិនាសខ្មែរដាច់ពូជខ្មែរដាច់ដំណាក់ឈាមចុងក្រោយដូច្នេះគឺជាមុខងាររបស់ព្រះសង្ឃមុនគេពីព្រោះបាវចនាជាតិមានន័យថាជាតិសាសនាព្រះមហាក្សត្របើព្រះសង្ឃគ្រប់ព្រះអង្គងើបគ្រប់វត្តទាំងអស់ចូលរួមជាមួយប្រជាជនពេលហ្នឹងហ៊ុនសែនមិនហ៊ានធ្វើអីទេពីព្រោះបាវចនាជាតិគឺព្រះសង្ឃព្រះសង្ឃងើបទៀមទាដោយកែសន្តិភាពទៀមទាដោយលទ្ធិប្រជាធិបតេយ្យទៀមទាដោយគេហៅថាត្រជាក់ចាគឺទៀមទាដោយត្រជាក់ចាទៀមទាដោយមានន័យថាដោយអហិង្សាអញ្ចឹងខ្ញុំកណាជឿជាក់ថាមេតបកងតបប៉ូលីសចាគ្រប់ជាន់ថ្នាក់ដែលគេតាំងក្របតាំងលបងតាំងអាកៅអីគេអាអបរាចាមនានប៉ះប្រសងទេពីព្រោះប្រសងនៅក្នុងបាវចនាជាតិគេភ្លេចតបប្រសងតបប្រសងគឺជាតបមួយដ៏អស្ចារ្យសម្រាប់ការពារទឹកដីខ្មែរដែលមានឈ្មោះវិរៈភិវិរៈបរោះព្រះសង្ឃតាំងពីចំនួនអតីតកាលរបស់ពួយពងខ្មែររបស់យើងតាំងពីដើមបងប្អូននឹងស្រាប់ហើយមិនទាន់មានសាលារៀនទេគឺមានព្រះសង្ឃជាអ្នកដឹកមុខទឹកដីចាតែចំនួននេះផ្សេងបើព្រះសង្ឃមិនជួយកូនខ្មែរកូនខ្មែរគ្មានសាលារៀនកូនខ្មែរមិនអាចដឹកនាំប្រទេសកូនខ្មែរមិនអាចការពារទឹកដីអញ្ចឹងព្រះសង្ឃព្រះអង្គពឹងលើព្រះអង្គហើយពលរដ្ឋពឹងលើព្រះអង្គហើយសូមព្រះអង្គកុំនៅស្ងៀមសូមព្រះអង្គកុំនៅក្នុងវត្តព្រះអង្គត្រូវតែចេញមកទាំងអស់គ្នាបើព្រះអង្គមិនចេញមកទេពូជសាសរបស់យើងនឹងដាច់ពេលដែលពូជសាសរបស់យើងនឹងដាច់យួនកាលណាវាបានដល់ដៃវាកំទេចជាងគេគឺព្រះសង្ឃវាបដាច់ចាវាឲ្យសឹកអាទាំងអស់គ្នានឹងបងប្អូនក៏ដឹងដែរកម្ពុជាក្រោមចាគឺវាធ្វើបាបព្រះសង្ឃណាស់ធ្វើទុកបុកម្នេញព្រះសង្ឃគ្រប់បែបយ៉ាងអញ្ចឹងសូមព្រះសង្ឃគ្រប់ព្រះអង្គកុំនៅស្ងៀមកុំឲ្យនៅក្នុងវត្ត9វិច្ឆិកាត្រូវតែចេញគ្រប់វត្តចេញគ្រប់វត្តទាំងអស់ដើម្បីបញ្ជាក់ពីអតីតកាលរបស់យើងគឺតបព្រះសង្ឃជាអ្នកដណ្ដើមឯករាជ្យពិតប្រាកដគឺតបព្រះសង្ឃព្រះអ
ង្គគឺជាបាវចនាជាតិហ៊ុនសែនមិនហ៊ានធ្វើអីអញ្ចឹងខ្ញុំកណាមនីនិយាយទេពីមុនមកភ័យខ្លាចទុកពេលចុងក្រោយពេលហ្នឹងហ៊ុនសែនធ្វើអីព្រះអង្គមិនបានទេដល់ថ្ងៃហ្នឹងព្រះអង្គទៅតែរៀបចំទាំងអស់ចេញមកទាំងអស់គ្នាឲ្យមើលទៅគេថាលឿងច្រាលហ្មងចាពណ៌ស្បង់លោកច្រាលតែម្ដងចាប្រសងតែងតែមានឆាត់មួយកំភ្លេចព្រះអង្គយកឆាត់មកផងឲ្យឆាត់ច្រាលតែម្ដងដូចនៅហុងកុងព្រះអង្គពេលដែលគេថតបាញ់ពីសត្វតឡៃពីលើអាមេរិកកាំងបាញ់មកអូស្ត្រាលីបាញ់មកអង់គ្លេសបាញ់មកពិភពលោកបាញ់មកព្រះអង្គបើកឆាត់នឹងទៅបើកឆាត់អាលឿងចាឆាត់ប្រសងសត្វតលឿងទាំងអស់បើកឆាត់បាច់ចាគូតប្រសងគឺជាតបអង្គអាចក្លាហានតាំងពីបរមរាមបរមរាជនគរយើងតាំងពីយូរគឺតបប្រសងចាប្រសងលោកអាចារ្យហែមជីវលោកអាចអីគេប្រសងជូណាតចាគ្រប់បាច់យ៉ាងគឺប្រសងលើឥឡូវ2019ប្រសងទៀតហើយប្រសងទៀតហើយចាគឺប្រសងព្រះអង្គចេញមកទៀតហើយម្ដងនេះហ៊ុនសែនតបតបប្រសងមិនបានទេម្ដងនេះយួនតបតបប្រសងមិនបានទេម្ដងនេះចិនតបតបប្រសងមិនបានទេវាផលិតតែយើងនៅមានតបមួយទៀតអូយអូយហ៊ុនសែនចាញ់បោកកិច្ចឡើងដាច់ហ្នឹងអូយនាងនេះប្រាប់ហើយហេខ្លាំងចឹងបានហៅនៅអាមេរិកកាំងសុំតិចខ្ញុំបើកពួយទីអូវិទ្យាតិចថ្ងៃនេះកំពុងក្តៅហ៎តាមតិចបងប្អូនខ្ញុំមិនហ៊ានបើកម៉ាស៊ីនតិចបិព្រោះខ្ញុំខ្លាចវាថ្លង់ខ្ញុំមិនហ៊ានបើកម៉ាស៊ីនតិចព្រោះខ្ញុំខ្លាចសលេងវាខ្ទរចាចាបងប្អូនយល់ណាចាអញ្ចឹងថ្ងៃនេះយើងមានតបប្រសងប្រសងនឹងបញ្ចេញសមត្ថភាពប្រសងគឺជាបាវចនាជាតិប្រសងគឺជាអ្នកការចូលរួមនៅក្នុងប្រទេសជាតិប្រសងអត់មានចេញមកធ្វើអីទេទៀមទៀម$23ព្រះអង្គចេញមករកសន្តិភាពព្រះអង្គចេញមកការពាររាពីព្រោះយួនចិនអាប្រកាសវាចង់សម្លាប់រាបើព្រះអង្គមិនការពាររាទេព្រះអង្គគង់នៅក្នុងវត្តក្តៅកាហាយព្រះអង្គគង់នៅក្នុងវត្តមិនសោកអញ្ចឹងព្រះអង្គថាចេញហើយចេញហើយ9មេជការអាត្មានៅវត្តមិនបានទេអាត្មាក្រៅកាហាយណាស់អាត្មានៅមិនសុខទេពីព្រោះវារៀបតបវារៀបកំភ្លើងវាកំចាត់ខ្មែរអាកំចាត់រាសកំចាត់ឈាមអាត្មាអាត្មានៅមិនបានទេអាត្មាក្រៅកាហល់កាហាយណាស់អាត្មាមិនអាចនៅវត្តទីទេ9មេជការអាត្មាត្រូវតែចេញអាត្មាចង់បានតែសន្តិភាពអាត្មាមិនត្រូវការអីទាំងអស់សន្តិភាពក៏ឯករាជ្យពិតប្រកបដោយចំនួនអាចារ្យហែមជីវព្រះអង្គចេញមកលើកតតុងជាតិអាមេរិកកាំងមួយព្រះអង្គហៅថា$23ទៀមទាសេរីភាពព្រះអង្គត្រូវតែការពារកូនខ្មែរព្រះអង្គគឺជាអ្នកបាវចនាជាតិព្រះអង្គត្រូវតែចូលរួមការពារកូនខ្មែរពេលហ្នឹងព្រះអង្គថាត្រូវហើយញោមកិច្ចឡើងអាត្មាក្តោតក្តៅក្រហល់ក្រហាយណាស់ប៉ុន្មានថ្ងៃនេះអាត្មាដេកមិនលក់គង់មិនលក់អាត្មានៅមិនបានទេអាត្មានៅវត្តតទៅទៀតមិនបានទេញោមត្រូវការអាត្មាញោមត្រូវការអាត្មាទៅជួយញោមទាំងអស់ត្រូវការប្រសងទាំងអស់ចេញមកជួយអញ្ចឹងប្រសងត្រូវតែចេញឲ្យបានច្រើនអូយបន្តែដេចគុណពេលដែលដេចគុណយាងមកដេចគុណកំភ្លេចនិមន្តមកដេចគុណកំភ្លេចយកតបឆាត់ផងចំណានអាចារ្យហែមជីវគឺឈ្នះនឹងឆាត់នឹងព្រះអង្គកំភ្លេចអីសោះណាគឺតបឆាត់ឆាត់លឿងពេលហ្នឹងពិភពលោកនឹងបានឃើញថាតបព្រះសង្ឃគឺតបឆាត់តបឆាត់អូយបើដេចគុណលំស្ដាប់មកលើកនេះថាអូយយ៉ិចឡើងនេះខ្លាំងខ្លាជានារីខ្មែរចឹងវត្តតបគ្រប់បែបយ៉ាងមកវត្តតបអាចុងក្រោយហ្មងវត្តតបអាចុងក្រោយហ្មងអូយម្ដងនេះគឺតាយើងទៅតែបញ្ចេញស្នាដៃទាំងអស់គ្នាមិនថាបញ្ចេញទីណាមិនថានៅកន្លែងណាទេត្រូវតែប្រឹងហើយនាងខ្ញុំសូមម្ដងទៀតសូមព្រះអង្គត្រូវតែចេញព្រះអង្គដឹងទេតំណក់ឈាមរបស់យើងចិត្តដាច់ពូជហើយយួនចិត្តស៊ីដៃខ្មែរវាបង្កើតអីគេបងព្រះអង្គដឹងទេព្រះអង្គក៏ដឹងដែរអ្នកនៅស្រុកខ្មែរនោះវាបង្កើតអត់ស្អីគេអាបំពេញបន្ថែមអធិអាសេងទីសញ្ញាឲ្យយួនចូលបង្គោលព្រំដែនតែហ៊ុនសែនតែសញ្ញានៅស្រុកយួនព្រះអង្គដឹងទេផែនដីផែនទីរបស់យើងនេះมันអាចបាត់បានទេព្រោះយើងយកតែផ្ញើនៅញូវយ៉កយើងមាន$23បីព្រះអង្គមិនចេញព្រះអង្គក៏ជាបាវចនាជាតិព្រះអង្គត្រូវតែតស៊ូជាមួយពួកយើងអញ្ចឹងព្រះអង្គថាត្រូវហើយញោមកិច្ចឡើង9មេជការសង់ទាំងអស់សង់ទាំងអស់បើសង់ណាមិនចេញសង់នឹងគឺមានន័យថាសង់7មករា
សង7មេការគឺគ្រប់គ្រងដោយសង់ទេពវងគឺគ្រប់គ្រងដោយសង់យួនអញ្ចឹងសង់នោះមិនមែនសង់ខ្មែរទេចាដូចអីគេដូចអាចារ្យដឹកអាចារ្យមានអញ្ចឹងខ្វាំងយ៉ាងមឹងមិនមែនអាចារ្យខ្មែរមិនមែនសង់ខ្មែរទេដូច្នេះសង់ទាំងអស់ត្រូវតែចេញត្រូវតែចេញគ្រប់ទីកន្លែងកំ plet យកតបឆាត់ផងព្រះអង្គកំ plet យកតបឆាត់ផងមានការអីបើខ្វាច់នេះព្រះអង្គម្ដងនេះអស្ចារ្យមសាទៀតហើយអស្ចារ្យតាំងពីដើមមកបងមុនហ្នឹងឯងតបប្រសង់គឺតបរំដោះជាតិពិតប្រកបតបប្រសង់តែម្ដងអាយុនវាភ្លេចគិតថាតបប្រសង់ចុងក្រោយគេឡើងថាទុកចុងក្រោយនៅពេញវត្តខ្មែរនៅពេញវត្តខ្មែរអូយវត្តខ្មែរវាបង្កើតវត្តច្រើនចាវាធ្វើបំពល់យើងវាស្មាតតែប្រសង់យើងហ្នឹងគាត់អត់ចេះអត់ចេះអីគេអត់ចេះ23ដុល្លារគាត់គាត់អត់ដឹងថាគាត់ជាបាវចនានៅក្នុងអីគេជាតិមហាអនិតិរដ្ឋយើងគេហៅថាអឺរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញចាំម្ដងនេះវិវោឲ្យតែសែនអេឡោមើថ្ងៃនេះលេបាច់បាច់ផ្ទះថ្នោតអេគេឡើងឆ្លាតអត់បងប្អូនហីអញ្ចឹងបានចង់កំចាត់គេឡើងអូគួរក្បាលវាឆ្លាតចឹងបានចង់កំចាត់គេឡើងចាអាអាអត់កាត់តែកំចាត់ទេមកកំចាត់តាកើតកើតហ្មងអេជឿនជាតិខ្មែរចេះស្រាប់ណាចេះស្រាប់ណាចាឥឡូវចូលសាច់រឿងមួយទៀតខ្ញុំកណាក៏សូមអំពាវនាវម្ដងទៀតសូមឲ្យពលករខ្មែរទាំងអស់អញ្ជើញចូលស្រុកជាបន្តអញ្ជើញចូលស្រុកជាបន្តខ្ញុំក៏មិននិយាយប្រាប់គេឡើងថាអុយអត់ហ៊ានចោលការងារអុយអត់ហ៊ានអត់ហ៊ានមកទេបងប្អូនបាទហ៊ានក៏មកប្រាប់គេឡើងលូថាអត់លួយណាក៏មកប្រាប់គេឡើងថានៅស្រុកថៃវេទនីណាណែហើយក៏មកប្រាប់គេឡើងថាងេកឡាងចង់បាន1000ដុល្លារ2000ដុល្លារអត់មានទេបើមិនមកស្រុកខ្មែរពេលនេះអត់មានទេដូច្នេះត្រូវតែមកមកទាំងអស់គ្នាពីព្រោះហេតុអីឈប់ទឹកមកហើយមិនបាច់ទៅធ្វើការនៅថៃទៀតទេចាប្រមោគុណប្រមោចាំងមកនៅស្រុកខ្មែរពីព្រោះបើមានកូន2 3ទៅស្មាតោសទិញវិឡានៅបានហើយពីព្រោះប្រទេសយើងដឹកនាំដោយលទ្ធិប្រជាធិបតេយ្យពេលហ្នឹងមិនផ្បាក់ទៅធ្វើការនៅថៃទេក្រុមមុនធំធំគេមិនយកមកដាក់ប្រទេសយើងអញ្ចឹងត្រូវតែមកណៅពីព្រោះប្រកាសមួយទៀតចាស់លោកសំរងសិង្ហនឹងអញ្ជើញមកដល់ប្រទេសថៃហើយពេលហ្នឹងដឹងបងប្អូនខ្ញុំសួរបងប្អូនបើលោកសំសិង្ហអញ្ជើញមកដល់ប្រទេសថៃបងប្អូនទទួលកាត់នៅទីណាមិនទទួលនៅច្រកទល់ដែនពីព្រោះនៅថៃបងប្អូននឹងស្រាប់ហើយពេលចុងក្រោយដល់ខ្ញុំបានប្រាប់ហើយថៃត្រូវតែបើកលោកសំសិង្ហឲ្យចេញហើយចេញទៅណាលោកសំសិង្ហទៅណាហើយទៅច្រកទល់ដែនប៉ោយប៉ែតខ្ញុំបានប្រាប់ហើយតើហើយបងប្អូនធ្វើម៉េចបងហ៊ុនសែនវាបិទបើបងប្អូនច្រានជាងខាងហ៊ុនសែនមិនបើកច្រកហើយបងប្អូនមកនៅខាងនេះបានណាបើកច្រកបងប្អូនតែនៅខាងនេះនាំគ្នានៅក្រៅផ្ទះបានណាបើកទ្វារយើងមិនដេកខាងផ្ទះនាំគ្នាចូលក្នុងនាំគ្នាចូលក្នុងនាំគ្នាចូលក្នុងអ្នកស្គាល់ខ្ញុំទាំងប្រមាណណា inbox មកចូលក្នុងចូលខ្ញុំខ្ញុំប្រាប់ឡើងមួយខែមុនចាអ៊ី inbox ឆ្លាតដែរវិលឡើងអ្នកណាគេទៅល្ងងចាឲ្យទៅនៅក្រៅផ្ទះនៅក្នុងផ្ទះចាគាត់ណាស់ណាស់ដឹកនាំសង្គ្រោះជាតិគាត់សកម្មជនអូមិនចេះតិចពាន់ទេហ្នឹងតែខ្វល់អីចានាំវាចូលក្នុងនិយាយជាប្រជាជនតាមណាចូលក្នុងបើកទ្វារបើកទ្វារបើកទ្វារណាអត់បើកទ្វារចូលតាមណាលោកសំស៊ីថាចូលតាមណាអត់បើកទ្វារនាំគ្នាមកនៅតែក្រៅផ្ទះចឹងចូលតាមណាកំភៃប្រទេសថៃគេមានសវត្ថិភាពហើយប្រទេសគេធំណាស់មានអាធ្វើអីលោកសំស៊ីទេលោកសំស៊ីល្បីពិភពលោកណាជាអ្នកពីរជាអ្នកពីរជាអ្នកពីរយើងមានតបច្រើនយើងមានតបច្រើនចាហើយខ្ញុំចង់និយាយពីរឿងនេះរឿងដែលថាអូយម៉ាក់គេចាប់ចាប់ចាប់សកម្មជនជាពិសេសបងប្អូននឹងស្រាប់ហើយគេចាប់អ្នកដែលនៅក្នុងអាអីគេអាអាទីស្នាក់ការគណៈបកចាយាមកចាគេចាប់អត់10នេះចាអុយនិយាយតាមត្រង់ញ៉ាភ័យមែនទេកំភៃចាប់ហ្មងចាប់ទៅ9វិជ្ជការគេនឹងរំដោះទាំងអស់អ្នកគុកអ្នកអីចេញទៅអស់អ្នកគុកនយោបាយទាំងអស់ចេញទៅអស់ចាទប់មិនជាប់ទេព្រោះតាសែនក៏រត់ដែរគណៈបកប្រជាជនក៏ធំធំក៏រត់ដែរព្រោះវាខ្លាចគុកដែរឲ្យតែបងប្អូនងើបថ្ងៃហ្នឹងគឺត្រូវតែដោះលែងទាំងអស់ពិភពលោកនឹងមកមើលយើងទាំងអស់ដូចខ្ញុំនិយាយចឹងយើងបោះឆ្នោតក្នុងសារិកឆ្នោតតសានលួចយើងបោះឆ្នោតរត់ដល់វាលួចដល់ថ្ងៃនេះបោះឆ្នោតចំហអន្តរជាតិមកដល់ថាអោអោវាអញ្ចឹងឡើងបោះឆ្នោតក្នុងហັບវាលួចបោះឆ្នោតចំហម្ដងទៅអោវាសមមកដល់ចឹងពិភពលោកទាំងមូលគេឲ្យគេដាក់ធ្វើជាមេប្រយោគពេលហ្នឹងអ្នកណាគេសង់គ្រោះជាតិដឹកនាំប្រទេសបណ្ដោះអាសន្នរាល់ថ្ងៃនេះខ្ញុំសូមបញ្យល់មួយទៀតណាហុ
hôn sen mình men chỉ đọc tham bị bà tên á hôn sen còn tay chị đầm nắng rập bóp bẩn đỏ son đại on đặt chị mắn tổ tổ xoal quát tay đã hai con cá ta này dựa làm tay bàn tay cái bẩn đỏ son đau on đặt chị mắn tổ tổ xoal thế pe na để bong ôn ngơ bẩn bốn bịch cá pe để bong ôn tầng ốc kia xoay bẩn bốn bịch cá miền này ta hôn sen về lên chưa bẩn đỏ son này vừa khai tay chị nè cục mới gọi tới chị mẹ cháu nè mà đó sân bất bạc cứ nè đại ông ra chết tổ tùa school đôi chị lục chôn khai đồ chẳng mẹ mẹ càng mình bà tê chút sắp bà tê tổ tùa school chẳng thế ngay đã bằng ôn ngơ bà mùi chí cá nắm sao cứ chị ấy kế chả cứ chị bị phục lục tầng mùa thơ chị mê bà dục hàng ông ra chết bên nắng nè đại căn chơi ngôn sàn mình này ta mình bài bì bà tê nên là cái เจนนังเจนนังยูนอ่ะชนะเกตได้มีแต่ปีประเทศประเทศต่างอ่ะมารอยเจ็ดสิบประเทศจีนจะอาปีนังมารอยเจ็ดสิบประเทศตาเนี่ยน่าชนะจีนมาดองนี่จริงจริงยืนถึงงนหายจริงจริงยืนถึงงนหายจริงจริงแต่สายรอดดองเสถุนยืนบ้าจึงลูกจงจงงี้เมื่อทวีดักต้องบ้าจึงเนี่ยนั่งอ่ะแต่จะงนจริงแต่สายบ้าจึงมาดองนี่แต่สายบ้าจึงมาดองจริงๆปรดงนหายจริงๆปรดงนหายสมอันลูกสาวสิวิชาเอ่อมวยกบัดนี่จักสนามก็ชนะจักกาก็ชนะยีตรังปิงจัดนิ่งชมนี่ยีตรังจักมาร้อยบานมาร้อยจักมาป้อนมาป้อนจักมาหมื่นบานมาหมื่นจักดับหมื่นบานดับหมื่นจักบานจักบานเด้อจ้าโอ้จักบานบองโอนในไทยถึงอ่ะอันเจิญโจสระเชี่ยบันตอนบางทวีเอาลูกซอมซีโจปีโปรลูกซอมซีใส่มาอาไทยบางทวีบางทวีจักมาร้อยบานมาร้อยจักหมื่นบานหมื่นจักมาลีนบานลีนจักดับลีนบานลีนโอ้ยโกนปรามจักบานโกนปรามอ่ะเอ๊ตั้งอเมริกันปรามเนี่ยกบานได้จักบานจักบานเนี่ยจักบานจักบานเออละใบไอ้บดองนี่ทำไมละใบปีพบโลกไงตอกกระซองกับละใบปีพบโลกได้โกนคอมเพล็กซ์นะเป้ได้โกนหนมมนเมาได้โกนเถื่อตายการชัดมาพองเป้นาจุ่มขี้ไอ้ได้โกนบักชัดชัดบักอาชัดอาชัดนั่งชัดเป้นั่งปะในในประเทศฮ่องกงอดมินตับได้โกนนี่จ่ายยืนดัดเยอะจ่ายยืนดัดมินตับไปยืนจนฮ่องกงปันแต่ขมายแล้วใบยืนเกะคือมินได้โกนมินโกนมาจ่ามินมาสั่งบักชัดโอ้ไปพบโลกจ้าคลังแม่งตั้งพี่เอ๋ยมั้งอันทรัพย์เดือดลือทาสอกขมายคลังจริงแกคือประซังมาดองในประซังมาไอ้ตาแสนตาเปย์ปลีเหรอปลีนังเทียนเนาะจิตจิตบักจับแกตากำติกดาวเปย์ประซังดาวมุกอู้บาปไอ้แกหายทำไมกำติกประซังแกหายไหมแกหายไอ้อัดไอ้อัดไอ้อัดศาสนาไอ้จ้ะแกหายทำไมบังบุญกำติกประซังเนาะจ้ะแกหายอัดศาสนาจ้ะอ่ะจังบ้าเตยตันจังเทนรู้เตยตันจำมือไปเดินกองตามตะไซเออไอ้เอ็นไอ้เอ็นจ้ะอ่ะต่อเถื่อนจังมันเตยรวยสู้ไปใครอ่ะนางเก๋ว่าใครประสังนายจังดับประสังหมกจะมวยยังไงล่ะตัวตายบังบานี่ประสังเตยหมกอ่ะประสังเตยหมกอ่ะนี่ยืนยงนักขอยนี่ประสังบังชักชักตัวนายบังบานตัวนายบังบานเออรอเวอร์กันลึกประเทศขมายงเป็นประสังจานจันแม่ไม่จานประสังก็วัดหมองมาดองในพระองค์เอ้ยกดรอรอนะประสังตาเอ้ตาลำดาหายขึ้นแต่กดเวงเต้เตยสลาเรียมหาชีไรตรีอเมริกันตลอดประเวงก่อสังทั้งได้พอกันนะอาธรรมเนื้อเควงได้ตกเอาได้กุญจจ่าตั้งได้เกิดดอกไก่ได้กุญจจ่ามาดองได้กุญมาจ่าจ่าจ่าคลายตีจีสมไรสั่งไงสมไรสั่งไงจ่าได้กุญเควงเควงก็ตาเต้ตาเปรมตาชีไรสมศักดิ์ผู้ไอเตอร์เรียนบรรทออการศึกษาหน้าเมริกันจ้ะตระกาไอเก๋บังโตทนเทียนมนุษย์ตลอดมาขมายเวงจังวัดเธอจะสั่งซาซาผู้เงียบเงียบเมียนลอยไอสั่งวัดโดยไอเก๋โดยเวียงจ้ะโดยเวียงจ้ะได้ก้นจ้าจ้ามาดองเธอปานได้ก้นจ้าจ้าได้ก้นจ้าก็เธอเดาเมาได้ก้นขมายก็เธอเมาเมาแต่งมาดองไอเตอร์ประสังเลยไปหมดจะเมื่อไปเธอไม่เตอร์ประสังอะไรนี่อะไรนี่เวรอดองไปทาประสังยังไงเงิมดาทไงนี้จ้าปรำบุญวิชกาปีปอนดับปรำบุญปรำบุญวิชกามาป้อนปมรอยห้าสบายทั้งไงไอกรีปีบารังในซานเนนาเกมันตั้มแต่บองโอนทำไมจะจานตีมตีกู้ตอบแปรสังกู้ตอบแปรสังกู้ตอบก็เหม็นจ้ากู้ตอบชัดเลื่องฮะมาดองได้ตอบชัดเลื่องมาวิ่งเฮ้ยตอบชัดเลื่องมาวิ่งเฮ้ยบองปอนเอ้ยเงิบตอบชัดเรื่องเมาวิ่งหายบองปอนขมายเอ่ยชีมเยิงนั่งมันโตดำนักชีมนั่งมันโตดอกโกดอกใจนั่นเลยตักได้ระบายเยิงตอบตอบ
ยตบชัดลืองมาหายตบชัดลืองมาหายบาจรอตกไอตบชัดลืองตกไอตบชัดลืองอ่ะบัดซองก็ตาแจ๊อุ้ยมีนตามาสบามคลายไอชัดเชื่อจ้ะอันมีนบางไอแจ๊ก็ตาตีงชัดก็ชัดแล้วมองบางสักมองจ้ะไปโปรไอปลีนตามปล่อยไปหรอจ้ะก็คือจะชิมขมายไปประกอบก็ลือจ้ะได้เกินได้เกินได้จ้ะได้เกินได้เกินน้ำมันได้จ้ะได้เกินได้เกินได้เกินจ้ะได้เกินแล้วคลายคลายทะเลนรกได้เกินได้เกินโอ้ได้เกินแล้วได้เกินแล้วฟองจ้ะมาดังในยังโจกใจหายยังอยู่นะกับกระทาเนี่ยไอ้ฉลาดเนี่ยไอ้ละบักยังที่จนจิตขมายสโลดยังยำสมาตรังតែក៏ឆ្លាតได้ឆ្លាតได้ចាមែនសម័យមុនតែអត់មានព័ត៌មាននោះត្រូវយូនធ្វើស៊ីគ្រប់ពេលវេលាសម័យនេះមានព័ត៌មានណាទុកអាចុងក្រោយមកតបតែគុណចេញម្ដងនេះដូចខ្ញុំបាននិយាយចឹងតាំងពីណាពីណៃតាំងពីបរាណតបតែគុណនឹងក៏តបលេខ1ដំណងចាប់តបឈោឈ្មោះជាប់ប្រវត្តិសាស្ត្រខ្មែរអាឡូវតឡប់ទៅមើលប្រវត្តិសាស្ត្រខ្មែរបតែកងវងដែលស្អាតអីមានអសរដែលស្អាតអីមានអ្វីៗដែលស្អាតអីប្រគុនម្ចាស់ប្រគុនម្ចាស់ខ្លាំងប្រគុនម្ចាស់ខ្លាំងប្រគុនម្ចាស់ខ្លាំងបងអូនថាចង់ភ័យដែរគេថាកុំឲ្យភ័យកុំឲ្យភ័យនៅថានៅមួយគេឡើងកុំភ័យបើនៅមួយគេឡើងភ័យចាំមិនមើលគេឡើងទៅម្ដងនេះគេថាហ៊ុយទុកចិត្តបាទទុកចិត្តបាទបើគ្មានតបមិនមកនិយាយចាខ្ញុំជាមេតបខ្ញុំតែងតាម្ដងធ្វើមេតបម្ដងធ្វើអ្នកនេះម្ដងធ្វើអ្នកបំរើអុយងាយឡើងមួយគឺថាបែងភាកហ្មងរាល់ថ្ងៃចាហ្នឹងហើយបែងភាកហ្មងសពគ្រប់អស់ហើយសពគ្រប់អស់ហើយអុយមេបាយមកចេះគេឡើងដល់កោហើយចាកុំលវល់កុំចាប់អារម្មណ៍និយាយមួយទៀតសិនអុយចូលសាច់រឿងមួយទៀតអុយចាំហើយចូលសាច់រឿងមួយទៀតចាតាហ៊ុនសានផ្ញើពូហើយថ្ងៃនេះបងប្អូនថាអុយដំណឹងល្អផុនគេឡើងសោះមិញលេងមកមកចម្រាចុងក្រោយឃ្លីបហើយចាណែថ្ងៃនេះដេកគុនដេកគុនច្បាស់ជាមិនមែនធម្មតាទេគឺជាប់ជាប្រវត្តិសាស្ត្រកង់ប្រវត្តិសាស្ត្រត្រឡប់មកវិញហើយកង់ប្រវត្តិសាស្ត្រត្រឡប់មកវិញហើយចាំមើលពិភពលោកចាយូសាជាងហុងកុងខ្មែរខ្លាំងជាងហុងកុងខ្មែរមានតបអេកស្ត្រាពិសេសthe special extra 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 ហងកោវត្តមានប្រជាជនសតខ្មែរមានអីតបប្រសងតបឆាត់លឿងមកវិញហើយអើយចូលសាច់រឿងមួយសិនអូតបឆាត់លឿងតិចទៀតឲ្យស្ដាប់ទៀតប្រមួយវេជការផេករបស់លោកសំរងស៊ីអូផេកលោករបស់លោកសំស៊ីលោក3ហ្នឹងតែមិនល្បីចាគាត់តស៊ូរាល់ថ្ងៃគ្មានចង់បានអីចង់បានតែទៀនទាសេរីភាពដូចតែប្រសងដែរហ្នឹងប្រសងថាអុយក្តៅកាហាយក្តៅក៏ហល់កាហាយនៅវត្តម្បាននេះនៅវត្តម្បាននេះតោះចេញក្រៅចេញក្រៅពីប្រុសអសម្លេងសេរីភាពនោះវាពោពេញពេញអញ្ចាំងវត្តពេញអាកន្លែងណាទាំងអស់ចុះប្រសងលើគាត់កាន់អាយផេតដែរចាប្រសងមាន iPhone ជាងប្រសក់ទៀតហ៎ចាចាំមើលខ្ញុំសូមបាន6មិថុនា2019លោកសំរងស៊ីនឹងចេញដំណើរពីទីក្រុងប៉ារីប្រទេសបារាំងថ្ងៃប្រហ័ងទី7វិច្ឆិកាចានៅទី6បានន័យថានៅបារាំងថ្ងៃទី7ចាហើយនឹងទៅដល់ប្រទេសថៃថ្ងៃទី8វិច្ឆិកាដើម្បីត្រៀមទៅប្រទេសកម្ពុជាថ្ងៃសៅរ៍9វិច្ឆិកាទៅលោកសំរងស៊ីមិនមែននិយាយតែមាត់ទេគឺគាត់បង្ហាញសបុតកប៉ាល់ហោះម្ដងនេះគឺយើងត្រូវតែទទួលអ្វីដែលយើងបាត់បង់យើងត្រូវតែមកយករបស់យើងដែលអន្តរជាតិឲ្យយើងជាយូរមកហើយយើងលែងក្រយើងលែងវេទនាយើងលែងប្រាក់ប្រាក់គ្រួសារយើងលែងត្រូវគេមើលងាយយើងត្រូវលែងត្រូវគេហៅថាកញ្ជះទេសកលគេហើយម្ដងនេះហាលោកសំស៊ីបានបង្ហាញសម្បត្តិកប៉ាល់ហោះហើយលោកសំស៊ីនឹងមកដល់ប្រទេសថៃម្ដងទៀតពេលដែលលោកសំស៊ីបានមកដល់ប្រទេសថៃហើយថ្ងៃទី9បងប្អូនញាតិញោមប្រសង់ប្រគុណម្ចាស់បើកច្រកទុកឲ្យប្រសង់បើកច្រកពេលព្រះអង្គក្លាហានណាចំនួនពីដើមព្រះអង្គក្លាហានអត់មានធ្វើអីទេចាខ្លាំងអាត្រង់អីបើកឆាត់ព្រះអង្គបើកឆាត់ខ្លាំងចឹងគេហៅបើកអីគេចាបើកអសិលចាបើកឆាត់ចាបើកឆាត់ខ្វាច់មែនអីអ្នកយាមតលដែរនោះបើបងប្អូនដែលប៉លីគាត់ឈាមខ្មែរគាត់មានន័យថាម៉េចគាត់ចូលចិត្តគេហៅថាគោរពសាសនាជាពិសេសគោរពប្រសង
น่ะประหยัดแต่ป่าประซังทำไมอันศาสนาเราจะก้นมาจ้าก้นมาจ้าหนมอนจ้าก้นมาจ้าก้นมาจ้าดัดจูบเยอะหลังใหญ่จังไงนะจ้าดัดจูบก้นมาจ้าตัวไปแต่สั้นก็เถื่อนลวนกระบาดได้ได้จูบประซังมังบนกันมือมาเนี่ยนั่นก็เถื่อนลวนกระบาดได้ไงจะหึงไอ้ปลีมันกระบประซังดัดเกินประซังก้นมาจ้าก้นจ้ายิงจ้าก้นมาจ้าก้นมาจ้ายิงจ้าใช่ประสังเอาอีกเก๋จะประสตโปใจที่ดอกไงนึงจะมุ่นหนังจังตักประสตโปใจตะบานตนดานหายประสตโปใจชัดเถอะจะใจเลยปีบานตะกอกนี้ก็สาถูกสาถูกจาถูกให้ประอังก็อะไรพลิกเก๋กระสันแต่เพียบใส่เพียบลัทธิปริจิตาปไตสาถูกสาถูกมองสาถูกมองโอ้บองโอนายบองโอนายขมายยืนตั้งปีบรมบริยูลงมาหายก็เหมือนได้ขวาเตะตอบประสังนั่งประสังกรรมชีกรรมเตรียมจานนะปราดิ้งชาวไม้จ้าประสังในนครนวัดในไทยจานก็มาจานได้อุ้ยบองโอนายยืนพลิกบองโอนายอุ้ยไผ่ติดได้ก็มันไงล้างปราไผ่ติดได้ปราภัยแต่กําไพกําไพมีนไก่ลางมุ้ยโดยมีนไก่ลางมันเลียนจังจํารานเปาญาวมีประสังมาจานมีประสังมาจานខ្ញុំអាឡេខ្ញុំនិយាយតិចតិចនៅអាមេរិកកាំងខ្ញុំទៅគ្រប់រដ្ឋនៅវត្តតែភិកចានៅកន្លែងវត្តប្រសងនៅតាមវត្តឲ្យទៅជួបគេឡើងញោមគេឡើងរហូតហេសគាត់ញោមគេឡើងរហូតចាសគាត់ញោមគេឡើងរហូតយាយជីក៏ឲ្យចាសមិនយារាប់យាយជីយារាប់តែប្រសងញោមគេឡើងអត់បានទេញោមគេឡើងនោះគឺតែស្នាជាតិអស់ទាស់តែម្ដងចាសគឺស្ដាប់ញោមគេឡើងរហូតចាសគាត់មាន iPad គាត់មានទូរស័ព្ទទំនើបដល់ចឹងញោមគេឡើងរហូតម្ដងនេះបងាញោមគេឡើងពឹងព្រះអង្គហើយគឺតបឆាត់លឿងហាកណ្ណមកណាដាក់តាតបឆាត់លឿងលយឈ្មោះនឹងព្រួយបងអូនចាចាំស្អីដាក់ឈ្មោះចាំមកតបឆាត់លឿងចាំចប់ដាក់ឈ្មោះតបឆាត់លឿងអេល្អមែនម្ដងនេះហ៊ុនសែនចាញ់តបឆាត់លឿងដាច់ម្ដងនេះយួនចាញ់តបឆាត់លឿងដាច់ម្ដងនេះចិនចាញ់តបឆាត់លឿងដាច់អត់ដឹងតើយើងមានតបអេកស្ត្រាស្ពេសសៀលExtra special លោកសំនាងស៊ីនឹងមកដល់ប្រទេសថៃហើយពេលនឹងលោកសំស៊ីនឹងចូលដល់ទឹកដីខ្មែរបងប្អូនតបប្រសងត្រូវតែបើកច្រកមុនគេពេលនឹងកងតាប់ក៏លឺចឹងអូគេឡើងហើយគេឡើងធូប្រជាជនប្រជាខ្ញុំរៀងនៅភ័យដល់ប្រសងប្រជាអើយនមន្តព្រះអង្គនមន្តនមន្តព្រះអង្គសាធុចាព្រះអង្គតែគាត់បើកហ្គេកចាបើកច្រកហើយព្រះអង្គក៏ថាមិនទេគាត់ប្រសិទ្ធពោជ័យក៏សោធោះសិតសោធោះប្រសិទ្ធពោជ័យនោះទៅសាធុតាំងប្រសក់តាំងប្រសងតាំងអីគេនោះតាំងបលិសតាំងកាហានសាធុហ៊ុនសែនតែអើឡោមើលដែរតើមើលហ៊ុនសែនចាប់បាត់រត់បាត់រត់បាត់ខ្ញុំសូមនិយាយកន្លែងនេះបន្តទៀតណាអញ្ចឹងបងប្អូនយល់នៃនាងខ្ញុំហើយមកដល់នេះខ្ញុំប្រាប់បងប្អូនហើយថាគេឡើងមួយនេះមិនអាចបងប្អូនខ្វាយខកចិត្តខ្ញុំប្រាប់តាំងពីដំបូងនៅអីចាមិនអាចជិនជីវិតខ្មែរណាខកចិត្តមួយសូមឲ្យតន្តិកកម្លាំងខកដែរចាប្រសងបួសព្រោះលះបង់ដើម្បីជាតិសាសនាអូបងប្អូនមើលចាដេចកូនដេចកូនមកបានចូលមើលដេចកូនប្រហែលជាសប្បាយចិត្តហើយពីព្រោះមានញាតញោមច្រើនណាដែលញាតញោមបានលើកសរសើរឲ្យគុណតម្លៃប្រជាជនពិតប្រាកដនេះបោះដើម្បីប្រទេសជាតិសោតធរដើម្បីឲ្យញាតញោមបានសុខឥឡូវញាតញោមក៏ក្តៅក្រហាយញាតញោមអត់សុខញាតញោមត្រូវគេសម្លាប់ទឹកដីត្រូវគេផ្លាន់អញ្ចឹងប្រសងថាអូយអូយគេឡើងសោះមិញដាក់មកឃ្លីបទៅយ៉ាងក្តៅក្រហាយដែរបងក៏ដាក់មកថាអូយគេឡើងឯងលេងអាធរក្តៅក្រហាយអញ្ចឹងអាត្មានៅវត្តម៉ានេះអត់ធម្មតាតំបងតសោតធោះក្រៅកាហាយសិនទៅព្រះអង្គនឹងក្រៅកាហាយដែរក្រៅកាហាយសុំវិញសុំកម្មាតោសព្រះអង្គអើយអានឹងកៅធោះដាស់ធោះដាស់ធោះដាស់បើមិនឲ្យព្រះអង្គក្រៅកាហាយទេព្រះអង្គគង់វត្តរហូតកុំឲ្យព្រះអង្គគង់វត្តបានតោះតដាក់សោតធោះក្រៅកាហាយងាយឡើងមានធោះដែរណាងាយឡើង
sợ mình lên thoa cái này cả hai mũi bọn ta ôi cái lang ai lên thoa cái này cả hai chân atma nơi vật lên bàn hơi atma nơi lấy vật lên bàn hơi atma tới tới chui nhiệt nhôm atma tới tới sừng cua chết bẩn toàn bị pro hại ấy nhiệt nhôm cái này cả hai nhiệt nhôm vậy tự nhiên nè nhiệt nhôm sai ping cây chọc nhiệt nhôm đặt cục cây cầm bông tay cầm tích nhiệt nhôm cây vô tất đây nhiệt nhôm cây vô còn vô tất đây atma đây chân atma cái này cả hai nhàng so mình tới mà clip cái lang tu cái này cả hai mà ngày đi trôn mà lẹ bằng chị địch đây cơn ta lẹ bằng chị địch này nè dạ ở đây mày này ui mà đòn đi tọt chặt vô như mà lấy cho sạch đường mùi tiên cho bà mẫn cô rô bè sáng bà mùi mê chí ca đại bà ơn bàn chô rùm chiều mùi nâng bò rạch tê ọt bàn bồn tê ọn rạch chết nâng tê cao tô căn tê khlăng hô ui tê cao tô đọt tê bà sáng vì bò vậy chà tê cao tô trông khám ai hát ấy ná tập bùi đọt bà sáng tiết ám vì bò vậy lập bây đời xa tê khám ai quam trô lê xa mặt tập hiếp khluôn bà mùi bọn bọn mẹ ta rẽ xa đồng lại luôn ở tục luôn chìa mà hà chân còn ở khai sắp lục bọn tay lục bọn lục tay bọn tay mùi bọc bệnh bọn ích lục bọn cùng rưu chìa tràn bọn bọn xa là bạc có chương chắc có thể lẽ cô tới tám đã ra chùm riêng đời xa Facebook trăm tay cả lại nì chà bọn mình trời thơ đôi bộ đà ra là cái chê cái mớ nghi bộ tài cầm trò hồn sàn chắc nhóm chưa chạy cái ná chưa chạy tha bất đại chỉ cốn cứ lẹ bằng ở hài chẳng lẹ bằng đầm bay sọc son đẹp hiệp lẹ bằng đầm bay nhiệt nhôm bàn sọc lẹ bằng đầm bay nhiệt nhôm còn mày kê chập đã cục lẹ bằng đầm bay nhiệt nhôm nó miên sợi hiệp miên ai kê bên chỉ cam mà pi bắt tay kê thầm thầm pi pro bắt tay dương ở cha to tầm miên bên chỉ cam mưa amrik á thái miên trong ngóc bên này tóc bồ các bà trong màn chi sp amrikang trong màn bên chỉ cam amrikang có tay bên chỗ mà diễn lực đi mình tay lực ná mình tay thầm ná quạt sp cầm hôn thầm thầm tay Speak come on tom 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 cha mà đong đi ê mà dương nam khía chô tia bạc thui ao lục xăm làm gì nam khía chô tia tao thui ao lục lục bật ថ្នាក់ដឹកនាំសង្គ្រោះជាតិដើម្បីសង្គ្រោះជាតិយើងដើម្បីឲ្យពិភពលោកប្រកាសថាសង្គ្រោះជាតិគឺជាអ្នកដឹកនាំបណ្ដាសន្តិហ៊ុនសែនក៏ដឹកនាំបណ្ដាសន្តិណារាល់ថ្ងៃប៉ុន្តែបរទេសទាំងអស់គេទទួលស្គាល់ទេថ្មីបិទគាត់ដឹកនាំមែនតែអត់មានទទួលស្គាល់ប៉ុន្តែពេលថ្នាក់ដឹកនាំសង្គ្រោះជាតិដឹកនាំមានគេទទួលស្គាល់អញ្ចឹងញាតញោមដាច់ជគុណទាំងអស់ត្រូវតែចាំបើកទ្វារទទួលលោកប្រធានលោកប្រធាននឹងទៅដល់ស្រុកខ្មែរនៅដល់ស្រុកថៃថ្ងៃទី8ថ្ងៃទី9បើកផ្លូវបើកហ្គេតអូប៉ាន់ហ្គេតដូចជារឿងអាឡាដាំងជាងគៀងទៅបើកទ្វារអឺបតបសង្តាកុំកឹកកុំកឹកទុកអាត្មាអាត្មាអ្នកទៅតបឆាត់លឿងចាញ់មកឆាត់ទៀងចាច់លឿងទៀងទៀងអាទៀងអាឆាត់លឿងឆាច់មានអីប៉ូលីសហ៎ថ្វាញ់គុំកណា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 ញាប់មកចាក្លាច់ធ្លាក់នរោដែរថ្វាញ់គុំកណាចាថ្វាញ់គុំកណាហាច់សោទៅប្រាំងសោទៅជាតិសាសនាព្រះមហាក្សត្រព្រះអង្គទៅកាន់អាកដានេះមើលមួយផង23ដុល្លារណាញោមបលីមានដឹងទេសន្តិភាពឯណាញោមមិនឲ្យខ្មែរសម្រាប់ខ្មែរទៀតទេណាឲ្យខ្មែរមានសេរីភាពណា23ដុល្លារពីមុនអត់តមានសេរីភាព23ដុល្លារថ្ងៃនេះញោមមកកាក់អ្នកណាកាក់ខ្មែរហើយញោមឯងមិញមិនទៅកាក់នៅអាស្វ័យរៀងអាយូនទៅចូលច្រើនណាញោមឯងដោទឹះដៅទៅស្វ័យរៀងវិញណាញោមញោមកុំធ្វើអញ្ចឹងកន្លែងនេះយូនអត់មាននៅទីនេះទេយូនមិនដឹងថាខាងស្វ័យរៀងចាអូដល់កាយបលីថាដឹកគុនទៅខាងស្វ័យរៀងអាទៅខាងស្វ័យរៀងទៅទៅស្វ័យរៀងអូប្រម៉ោប្រាសប្រម៉ោកំភ្លឹងប្រម៉ោបេប្រម៉ោអីអាប្រឡាស់លោះទៅស្វ័យរៀងទៅស្វ័យរៀងមកចាទៅស្វ័យរៀងពេលហ្នឹងសង្គ្រោះជាតិសង្គ្រោះជាតិ23ដុល្លារយើងត្រូវការសិទ្ធិសេរីភាពរបស់យើងសំរងស៊ីកំសុខាយើងត្រូវការបោះឆ្នោតឡើងវិញយើងត្រូវការ EBA យើងត្រូវការ GSP យើងត្រូវការប្រាក់ខែ1000យើងត្រូវការរៀនទៅអាមេរិកបងប្អូនប៉ូលីសកុំអត់តន់ទៅស្រាប់សិនបងប្អូនកងទ័ពកុំអត់តន់ទៅចាប់ពីពេលនេះតទៅយើងជាប្រជាប្រដ្ឋខ្មែរកាត់ក្តីថាឈប់ឲ្យកងទ័ពឈប់ឲ្យប៉ូលីសទៅរៀនស្រោយូនទៅរៀនអាមេរិកាំងបងប្អូនប៉ូលីសមែនពីព្រោះយើងគឺជាអ្នកអំណាចនៃការរើសអ្នកដឹកនាំរដ្ឋអញ្ចឹងយើងនឹងឯងនិយាយការប៉ិតប៉ូលីសថាអូតើតើការពារតលានទៅយូនព្រមតើយូនព្រមតើស្អីរឿងអានោះឡើងទៅដៃឆ្អិនអានោះអស់កោះត្រង់មួយអានោះវាទៅកាត់ថ្មីៗ
mau thế này, mau thế. Bành chia chia bần toàn tao xoay riêng. Dù nì hiệp đó, dù nì hiệp. Tốc ai dù nì hiệp mà đó. Tốc ai bà lịch bà chạy ra đấy. Chồng chí ngay môn á. Sạc mũi lan sạc phí. Cài mũi lan cài phí. Ta tiệm bánh đọa cháu. Đã con thì ta tiệm bánh bánh. Phố quạt khả hán. Quạt cà phí chín. Đã con thì ta tiệm bánh. Tiệm bánh đọa cháu mà. Mấy tiệm bánh thọ cháu. Đã con thì ta tiệm bánh. Mà đó nế. Ai à à. Anh này không phải xa. Vậy ta. Ấy kế. Mơ nghỉ và xong chứ. Tha mấy. Tha. Ấy kế. Tọp thằng gì. Mình tọp thằng gì mày. Còn mơ nghỉ. Và xong thầy tọp chặt lương. Nghị lăng đặt chung ta. Tọp chặt lương. Và xong dương cứ tọp chặt lương. Lâu thì đó. Niềng này lâu vậy. Chà. Lấy cho sạch lương ngồi chết dần. Khi nhầm xong cho cái này. Thế ngay thì Pramichika bị bần đập rầm uôn. Ngay tí bà mệt chá này cất sát thay bán cọp bó bàn cho át tập bật mũi rồi bà phânhẹ nghe xa bà rộng hình ăn ra chiến đá xô xe ếch press mình chùm lòng chân ta mê bạc bạc trắng tìm khuôn vơ trò lập tờ bà tê Campuchia vơ tờ xúc cầm nạt cứ cất sát bán cọp bó huyê xong ăn thích tí sơn xa khăn ông át tập bật bì xa ông lê nú mình ca mình chết thà lúc xa mà xí mình bấm nóng đô rồi lúc rồi bà bạc cả hôn sáng đau chốt cùng rong tam cho là nam hà chân ẩm nát project people power dạ đôi nơi prate philippines cả chân nằm bách sắp pra mùi lôi mền chim pra bài thế ngay nữa để chim pra bóng ô ra thế ngay nữa cả sai băng cọp bố kê cư chì nẹ cả sai đơn là bay kê cư chìa cả sai nơi không prate sợi prate là tìm chìa tạm tay đôi chân này kê đăng chương ca ui lộn xong cái lạc nữa đó lộn xong cái lạc nữa dạ cứ lộn xong gì tơ lực ní cứ tơ ấy cả people power đôi prate philippines nơi chân nằm bách sắp pra mùi mình này mày mà có ăn đây cắn chắp vô tơ ha hôn giãn ăn đây cắn chắp vô tơ khi nhầm prate bóng bồn nẹ khả lăng dây môn kê dây môn nẹ cả sai tiết dây môn nẹ cả sai tiết phải vô lăng cái tích bóng mà nàng ngay cầm ai nẹ mơ nhầm prate bóng nẹ mơ châu mơ khi nhầm mình ai khó mà nông rồi nẹ đại vi bình trả dương có mình ai khó mà nông lại cầm ai khóc bầm nâu mình tế khi nhóm ao tầng nẹ srop nẹ mình srop cứ ở đây khóc đằng ơ ở đây khóc đằng ơ ở đây khóc đằng ơ dạ ở đây khi chấm dùng ăn cái này nè dạ cái giai bàn cò bố cái bàn trời lúc xong xí tờ lập tờ sọc mai nơi tiếng ai bầm mùi vị trí cao ní cứ tờ đầm bay ấy ta đầm bay bắt đua rồi lùm hôn dài trăm trăng đôi rục rồi lô cả chấm nón Philippines khai ông nái bộ rọt people power จะจนนั้นฉน้ำนั่งไปสับปะมุยจังโดยขี้มันยี่จังจะมันเข้าเตะคือมาโกอเมริกันจับสลับเนื้อก็ฮาวายมาดองเลยตาซานดังแต่ขางนาเลยบ่มฮาวายเตะก็ไม่อามีได้เนี่ยโตเนื้อเลือบประเทศเด็กประกาศตายเด็กโจสโลนี่โจสโลขย่อมโจสโลขย่อมเฮ้เฮ้โจมาดักกบสโลนั่งเอ้ยดังเตะอารองโน่ปีกอันนาเถอะกรอกไปจับตามนั่งตะจ้าจ้าก็มาไอ้ตาเอ้ยนั่งไงยีละอ้ออัศรับดาเถอะกราดเจด้าจะเมินติดเตี้ยด้าบางบนเคินเจนสังกัดเจรีบางบนเคินเจนสังกัดเจรีปีมุนเลยกำตะฮอนซันกำตะฮอนซันอะกำตะไงมุนกี่ทำไมกำตะขมายกระห้องดาขมายกระห้องมันลมบัดชอบกำตะขมายกระห้องแต่กำตะมาเผยใบตลาดาแล้วกำตะฮอนซันกำตะฮอนซันอะไรเอ้ยสังกัดไหมเจนสังกัดได้บางบนบางบนมันลือเจนสังกัดได้หลายงอกได้ไปโปรฮอนซันในกิจจับโยตือจู่จู่ได้สตามจังดาจะไม่เห็นการเจอฮอนซันเต้จันวินาเมียนกับนัดเลิฟกามาเชตานั่นตะเกียบยังสีดิบจังไปทำไมว่าดังตาหุ่นสายงอปอะไรระบอบมวยการน่าเนี่ยดักเหนื่อมประชิดจนเลงคอนโทรบันไดตาไปงอปเราไปงอปตึ๊งอันเนี่ยได้จ้องจมเน่งไปเยอะจ้ะด้วยจิตไทยด้วยจิตจันด้วยจิตยุนสังเกตรีบสังเกตรีบบองบอลเมื่อยุนปะเข้ามาหุ่นสายเถอะบอมปิ้งเหมือนไทม์เฮ้ยนั่งไงยังเหยียอะไรจอกไงน้าก็มาเถอะมาเถอะไอ้กระปุกจะลาจอกระปุกกระปุกกระแตงกระเตอร์มาเถอะไอ้กระปุกจะอะไรเงี้ยอะไรไงมาเถอะบอมปิ้งมันทายไม่ทันไงหนังไม่เนี่ยมองบนไปโปรไปตาบอมเมนคล้ายไปซีปันนังสันเด้อรุ่ยครูนปันนังสันเด้อจ้ะเมื่อจันนะไปไปโจสก๊อตไปเถอะไหมว่าบอมไรว่าบอมพนมว่าบอมกติกบอมกติว่ากติกติว่ามาหัวซีสองจังว่าตาดามหัวซีย่อยังว่าตาดามหัวซีตาซีดามจ้ะไม่ได้เมนคล้ายบางคลาได้ผมไปคาดลุยยัยเมนคล้ายบางคลาอะไรบางคนเคยเจนสังเกตรีบ
ก็มันนี่ก็ไปคลายได้เอาแต่ปรักขมายเจ้ปรักขมายเจ้เธอแต่ปรังลังปรังลังบางโอนดังไปตกได้ระบายยังปรังปรังโดนยิงชมจังตกไปออกกำลังก็เมาได้จ้ะตกไปออกลอยก็เมาได้จ้ะตกไปดักกางเงี้ยกี่เธอก็เมาได้ไอ้สายนี่นั่งเคินมุกกิลังเตวเตวเมาเตได้เฮนเตวเตดังไปจนจิตควายขยมนั่งในจิ้มมวยบางโอนควายจีนิกบางโอนมาเมื่อมาในโยมาจะเมื่อปรามีนชนะนั่งปรามีนบะเมื่อตาจันดอกถอยโยนดอกถอยปีพบโลกดอกถอยมาปีพบโลกจุ๋ยเยอะไทยดอกถอยเงาเงาบานซี่เหรอจังตอบประซองมาเราเลยบังเจงสระไหนตอบชัดเรื่องตอบประซองจะมาตอบชัดเรื่องนะบังปอนตรมตรึงมีประซองมาจานขยมในก้นในก้นจุ๋ยเสียในก้นในก้นสลับประตอทีแต่ปีพบบ้านมันจังเทจิตตาเหม็นทำมาเจอัดบานโจเจประวัติศาสตร์ตายได้กุลนั่งไงประวัติศาสตร์รอดองคือมีได้กุลละโหดจ้ะมีประซองละโหดประวัติศาสตร์เยอะบานไอกรีกบานไซกันเลยมันได้อัดประซองเต้ก็มีละโหดมาดองในตาประซองเธอจะมีนติดเอออัดบานในอัดบานเธอจะมีนติดมาดองในหมองจ้ะเออมาดองในคือจ้ะตรึกปานในตาสายชมบานตีตกเหม็นโอ้ก็ตายมาโอ้ก็ตายโอ้ก็ตายกระสายบางเกาะปูอันนี้เหม็นตีเหม็นตีอัดเต้าตีเต้าปูเนี่ยกระสายเกสรละใบละบางกระสายเกกระสายสอรินเจดังอ่ะเฮ้ยกระสายนี่คลังโดนเกล้างนะกระสายนี่หลบสลับเกล้างแต่ละกระสายนี่เลยส่งอันมาลองเต้นโจ้ใส่เรื่องจำยังโจ้ปอมวยเต้นขนมอัตบอจีภาษาอังกฤษนุมีนกาเป็นเจ้าท่าลูกสามซีมีนบำนองประตูระล้มรายการโลกคนสายดาวยกกลมรู้ตามจอลนามหาชนอำนาจโปรดพิพพาวเวอร์สาโดยในประเทศฟิลิปปินส์การพิจารณามาปันบุร้อยปาจะประมุ่ยจากลูกสามซีอังท่าลูกหินโบจีสไรพิบระบาดโลกนั่งรอดดาชีวิตระบาดโลกดับใบนอมมกนั้นลัทธิปริยตามไตจวนประเทศกำนันระบาดโลกนี่มาดองนี่บางเกาะบางเกาะมาดองนี่ปล่อยไปบาคายบาคายไปโปรลกซามสิตาคือมีในตบจอเตกว่าสกจัดแหละบางชีวิตบอลเจียชีวิตดำไปสไลพิมทำไมยังมาลองในนี้ยี่ทำไมยังแกงออกเนี่ยเตรียมเตี๋ยสไลพิมเตรียมเตี๋ยสไลพิมเตรียมเตี๋ยสไลพิมประสานกัดแจงมาบางอาตาชัดเลือกบางกัดอาทมาเตรียมเตี๋ยสไลพิมอาทมาเตรียมเตี๋ยสไลพิมไปปรบบาไปจะนาจิตระบายเยอะกึจิตศาสนาแปรมหากษัตริย์อาธมาเตรียมเตี๊ยบใส่พิบกันล้อมอกกึไว้ประซองจับประซองดักกุกจับประซองสักขมิ้นกระลบศาสนาเตอาธมาเตรียมเตี๊ยบใส่พิบอาธมาเตรียมเตี๊ยบใส่พิบชัดจ้าชัดตอบตอบกาชัดลือระบาดในโกนชัดงงเรามือเหม็นแล้วโจใส่เรือนะบานังเจ้ามาเขียนจังปราบมองโอนท้าនៅលើពិភពលោកនេះយើងត្រូវទទួលស្គាល់ការប៉ិនយើងបោះឆ្នោតគេលូកឆ្នោតយើងបញ្ចោហឹបឆ្នោតមានអាចោហឹបឆ្នោតចាទ្របតែខំវិស្នាវិឌីលប្រសងយើងថាចោថងយីមប៉ុន្តែហ៊ុនសែនថាអាចោហឹបឆ្នោតអាចោហឹបឆ្នោតចាតែសែនថាអាចោហឹបឆ្នោតចាបោះមិនក៏វាលួចបោះមិនក៏មិនលួចអញ្ចឹង9មេឆាគឺបោះចំហបោះចំមកអត់មានណាលួចបានពីព្រោះឯងប្រព័ន្ធសិទ្ធិតម្លៃកំពុងបែកបញ្ចេញមកលើយើងគ្រប់គ្នាអញ្ចឹងម្ដងនេះគឺថាម៉ាកូសទី2ហ៊ុនសែនគឺម៉ាកូសទី2អេល្អមែនលើបងប្អូនចូលច្បាស់ណាសូមបងប្អូនខ្មែរទាំងអស់ជួយ share បានច្រើនដើម្បីអីឲ្យបងប្អូនទាំងជាច្រើននៅក្នុងទូទាំងរាជាណាចក្រកម្ពុជាដែលគាត់ភ័យស្មានលោកសំរងស៊ីអត់មកចាពីព្រោះហ៊ុនសែនកំពុងភ័យណាចាដល់ចឹងគាត់ចេះតែបញ្ចេញព័ត៌មានបោកប្រាស់នឹងខ្ញុំបន្តិចទៀតបងប្អូននឹងដឹងហើយចាគឺអ្នកស្រីមួយសុខគាត់បានទៅដល់ប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីចាគឺមានន័យថាតំណាងរីទាំងអស់ចាប់ដើមចូលទៅដល់ទឹកដីអាស៊ីហើយអញ្ចឹងអ្វីៗនឹងដំណើរការកុំជឿគេឥឡូវភ័យពួកហ៊ុនសែនភ័យតែម៉េចភ័យតែម៉េចដល់ពេលភ័យខ្លាំងពេកទៅចាប់អ្នកយាមទីស្នាក់ការអំណាចពលរដ្ឋមានទីស្នាក់ការណាអំណាចពលរដ្ឋ25ខែក្រុងអំណាចពលរដ្ឋនៅឯណាជុំវិញទឹកដីខ្មែរហ្នឹងហៅអំណាចពលរដ្ឋហើយទៅចាប់10អ្នកបានប្រយោជន៍អីមានអាងើប10អ្នកអាមេរិកមើលទេមានអាងើប100អ្នកអាមេរិកឬក៏អាសាគមអន្តរជាតិគេមើលទេតោះតែងើប16លីអ្នកណាអានហ្នឹងឯងបើវាហ៊ានចាប់បើទៅចាប់ពលរដ្ឋបើខុសច្បាប់អន្តរជាតិចាពីព្រោះដែលខ្ញុំប្រាប់ហ្នឹងតែលើកអានេះសែនងាប់
ตะเลิกอันนี้ยวนจันตะเลิกอันนี้จันจันงัดชีบงัดชีบมาแม่ปีงานนี้จัดชีบไพ่บางไปนั่งเธอไหมคลายเวคลายขาดเนาะเราจะเล่าเล่าอ่ะอารมณ์ใจติงมองอาสเพียติงมองอาสเพียติงมองหายประกาศจะบับเรื่องอันวัดจะบับบ่มปิ้งมันไทม์นี่นะกี่ชื่อไอ้ฮะบ่มปิ้งมันไทม์ไอ้ฮะรัฐไทยบ้านขอฉบับระบบขอฉบับรัฐไทยบ้านดักเนินได้ระบบขอฉบับสู้ทำไม่นานแกตัวสกัดเต้บ่มปิ้งมันไทม์ไอ้อัดมินสมัยนั้นมาไพ่ใบตัวลากี่บ้านอีกทีทำไมร้อนกาเจ้าอนุสนาอนุสานาก็ได้บ่มร้าวจนบ่มเตยูนจันคือมันโยเจกาเต้ตุกเจมอกแค่อะไรที่ไหนระบบเขาชอบคนสารดักเนื้อรัฐไทยบ้านร้อนกาเจ้าสันติสัญญานะจับตุกเจมอกแค่อายุนไอ้กึ่งกึ่งไอ้สารนะจังพลันตักได้ขมายเนื้อเป้ได้ยืมเงินแผ่นตีจับมาล้วนเนื้ออันระจิตยืมเตียงออกนี้มันสกัดไอ้แกนี่เอาตักได้มา1 มิลลิเมตรบัดตักอายุนไอ้เนี่ยจับตุกเนื้อมาเดินนี้กึ่งทำวิชาจึงยืมใบวิชาจึงยืมบ้านเนื้อเป้ได้ยืมไอ้เก่าแต่ยืมเมียนอันนี้ยืมเมียนอันนี้จ้าโอ้ยบังบอลเคยนี่บังบอลเคยยืมไปหยอดไอ้เวดังจังจ้าขย้ำปลาบังบอลเวดังจังไปจังสีได้ยืมตามแต่กิจกรรมที่ท่านได้ยินได้ยินเสียไปเชียร์จิตปัญญาตราละอันได้บางคนยังประมุ่ยติดอัดสีบานเลยอัดสีบานเลยระบบพลศาลมีประเทศนั่งตัวสกอเลยอเมริกันประเทศเกตทอมทอมกินอย่างทำไมเกตทางพลศาลพลศาลมันสอบจะบ้าพลศาลแต่ด่าถอยกล้าอีจังในเปย์ได้กับพลศาลกับปงดักเนื้อเนี่ยคือดักเนื้อมันสอบจะอันราชินจังรัวกาโจสันทิสัญญาณาก็เอามันเมื่อบอร์เตมีนาอุกใช่ลุยอัดอันมีนาอุกใช่เต้บาฮอนซานเหมือนโยลุยไอเก้เก้เอาลุยยืนเต้จังแกเอาใช่เต้จังมากันในยามไหนมันในตากาโจสันทิสัญญาตั้งผลมาเนเป้เด็กเขาจับจับตกเจียวโมแขกนี่คือจิตฉบับอันตรายจิตนี่คือจิตฉบับอันตรายจิตยูนเวียมีนากำหนดทางลุยบ้านไปลุยลุยบ้านไปลุยอันนี้เจ้าจำตัวมั้งจ้าจำตัวมั้งบางคนกัดมาลุยเหมือนบ้านน่ะลุยติดได้ด่าคนสั่งขอชักน่ะลุยติดแล้วไปเจอแต่ลุยเถอะเข็นลุยยังดักน้ำดาวจังรู้จิตยังไม่เห็นแต่ประดังเบียกำจังประดังไงประดังไงต่อออลิโอน้องนับประดังไงต่อออลิโอจมูกนี่ไงล่างมั้งประดังไงต่อออลิโอขี้มีปีนจับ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 นั่งหายออลิโอก็เอาแต่ไอ้ครองเขี้ยวไม่ได้บางคนขี้มีรถจ้าวสองไอบักขยำรัตตาจ้าสกยำหายตักขยำจิกกระปาห้อขยำเมียนวีซาตรำตรึงอีหายรถจ้าสกรถจ้าสกที่ไต่บาลานซีงอบเหรอเมียนาเกรถเปียสกขมายเมาอเมริกันกัดบ่มจิกกระปาห้อหายรถจ้าสกจิกกระปาห้อตัวบาปคนนี้รถจ้าสกคนนี้จิกกระปาแต่คนนี้รถจ้าสกมาเดินนี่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 แซนแซนแซนโรจอบมันเกินเตะโปรยูนอัดจุยแซนไปโปรเจนอัดจุยแซนจันชักเรียบจันเด็กๆเก็บปักเผาทำไมกินนอนไปเชียร์จนจันไตสระเกวิงเด็กๆจับปุ๋ยจันนอนไปเชียร์จนจันไตสระเกวิงอ้าวบ้าหายมันโจจังเตะกันย่ออันนี้จ้ะกันย่อเมามาลองเลยมาไอ้เกมาคายตำรองมามาลองเล่นจังปิงมาติกรองปรุงปิงมามาลองปิงจังปิงปะเตะขมายอันนี้เหมือนเมนเมาทำนะเมาเชลียนเปลี่ยนให้เหมือนเมนเมาทำนะบองโอนายเมาซีดังเจิงเยอะให้เมาทำนะเมากลับดาวติดยี่เหมือนเมาทำนะโยปฏิกิริยาเป็นตีจันติดเย่อันนี้เด็กสังเกตเรียบมั้งสังเกตเรียบขย้ำมันปราบมือติดอะไรขย้ำในเย็นมือติดโยนกระดอยจันกระดอยไทยกระดอยกันน้ำกระดังถาฮอนไซน์เล่งแต่ตัวสกอตไดออนราจิตเล่นแต่ตัวสกอตได้โปรดขมายแปนนั่งยวนกระดอยเจนกระดอยไทยกระดอยเก๋ตัดเจ้าหายสายนขมีนเนี่ยนะเก๋กันเจิงมนุษย์เนื้อแต่ไงเก๋จับโยตระกุกเตปีโปรประจิจุนเล่นตระกาสาหรถไปพบโลกแต่งอ๋อเก๋เล่นตระกาเจิงไทยก็ตระกาบิสเนสปีมวยขมายไทยก็เป็นตระกาบิสเนสมวยขมายนะบองบองกันเมื่อไทยผลัดไอ้อัตเตอร์เนี่ยเธอโยระบาดระบาดเยอะเยอะแต่ลุ้นสกปรกผู้วิ่งเมียนโดยที่อเมริกันจังก็แต่โยผลัดตะปอนปีเม็กซิโกโดยแต่โยปียูนปีจันจังก็เธอการู้โ
น่าจังมองบอลนังสาไปไทยไปเถอะกายเก๋ลัดตะปอติดขมายพวกวิพัลลัดอตอนบ่เวียดโยเต้เวียดเซอร์มีนได้จังไม่เถอะกาตมเนตตมลงเจียวมวยนังรัฐบาลทำไมไม่เน่บ่ฮอนซันไปเชียร์จนเลงตะกาค่ะออฟโซลิดออฟโซลิดเกลิงปลาหนังฮอนซันอีออฟโซลิดจะ he is a loser เกลิงปลาน่าจังไทยก็ต้องตมเนตตมลงเจียวมวยสังครูจิตไทยต้องตมเนตตมลงเจียวมวยรัฐบาลทำไมจังไม่เน่ยังไม่ไม่เน่ทางประเทศเกนะมีในสากิฉลาดนะเกะเลียกบาลื่นเกบองโมนังสาวไปเกวันลื่นนะเกวันลื่นบองโมอ่านเลยเชื่อมโซ่สมาตรฐานบาไทยมันสอบคนใส่เชื่อมยีจมในมวยทั้งไงนู้นเกดาจับเนี่ยใส่ไอเกยิงละจับทะซีนไอก็เดินมาปนขมายนะตามจับขมายมันเติร์กเอาเต้จิตเขาจะบ้าปะปัญไตเกมันจ้องในยีเลยจังมาขยมตามาดองนี่ดังหามจองกร้อยไทยเตยเตยเอาลูกซอมสีโจในขนมตัดใดขาขมายโตในโจตัดใดไทยหายประชิดจนขมายยืนในขนมจอบพรมนั้นเตยเตยบ้าในไทยบ้าปนขมายบ้าจังในทางการตอบชัดตีตระตอบชัดบองโอนาตีเนาะเกินตอบชัดตบบ้าเนี่ยศาสนาประมาทสัตว์เท่ามั้ยศาสนาประมาทสัตว์เท่ามั้ยจังบองโอนจลเลยนะจ้ะบองโอนจลหายเจิงนั่งรุมดาจีดเจิงในทั้งไงประมูลวิชกาทั้งไงประมูลวิชกาก็จะทั้งไงได้เอาไปพบโลกแต่งออกเทวจีเมย์ประโยคเทวจีเนรอบสันหลักชาร์ตปัดตามประปวนสัตตะไหลตามประปวนกายระนอบได้ประจีจนกันลองมองบอชนาทคนแสนลุยบอชนาอาจจะหับชนาไปลุยมาเดินนี้ฮอนซานเลงมันลุยหายไปพบโลกหนังเทวเจียเมไปยกระบายยังปัดประกอบไปพบประเทศต่างอ่ะนังเอาดำไหลขมายทางกู้จีเนคลาหานได้บ้านเรียนตั้งไปชนาการสบายรอฮอดับปีปอนดับประมุนเจ็ดบับเจ็ดหลักที่ปริเกตตาไตเจ็ดเซตมนุเจ็ดระบายได้เกอเอาเยอะยังถึงเจ็ดกาปีเจ็ดเตรียมเตียเรียนสดคลายตีจีเนเจ็ดดังดำใบบรรทอดักเนื้อประเทศยืดบันโตเตอไอจ้ะบันโตเตอรงเรืองโดยเฉพาะแต่อเมริกันได้มาดองในไพเวนเตตาแซนเนี่ยสร้างบาปกรรมตัวกรรมครองจิตนี่มั่งจำจิตเก่าจิตนี่ไอ้น่าสร้างบาปกรรมตัวจิตนี่เมย์นั่งไอโอ้ยบ้าอ้นได้ก้นกระเปรอังไอเตสนาประดายตาแซนบานเตในอำเภอกระจ้ะไม่เตสนาเตไม่เตสนาประดายเตจ้ะก้นมาจ้าส้มแต่สไลพิมส้มแต่เอาหยิบโยมส้มแต่พิมจ้ะส้มเอาแต่หยิบโยมเยอะนั่งกาตาไม่สกสบายจ้ะได้ก้นตะกาตะปะปนนั่งไงแม่ได้ก้นไปโปรตั้งไปดาวเมาได้ก้นจังปันแต่สไลพิมจังไอหยิบโยมนั่งแต่เรียนจนวันอาจารย์แฮมจิ๋วจ้ะลูกอะไรนั่งไงจ้ะประซังแฮมจิ๋วนั่งกวาดเธอไหมจ้ะกวาดเฮาโกนขมายต้องอ่ะต้องโจสลาต้องอ่ะก็ตาตะโจสลามันปฏิยืนนั้นอาจรวยพอดปีอาณาในกุ้มหรือกระจนประการหามุ้ยอาจครบกองปฏิยืนมาดองในคือสนาดไหนประซองมาดองตีได้สนาดไหนประซองมาดองตีส่งโจเสกเรื่องในมุ้ยสันจะจงยำจังจะกันไหนนั่งไปโปรเมียนอังกาอาเมอร์นั่งอังกาไดมาสตีนั่งกวาดจีอังกาเลือกเล่นตบไปพบโลกอะได้ขยมตังปราบมองโอนาเอาแต่เนี่ยนารถตะจรอกอนประเทศนาประเทศนะคืออังกานั่งจีเนี่ยอังกาช่วยขนมกาคายตาจรอกก้าวในยุบไปอังกานั่งท้องมันในขนมไปพบโลกจ้ะเนี่ยนาก็มันไอประชังมวยอังกาในมวยได้ยังในขยมสมโจเสกเรืองนะจ้ะดำไปเอาบองโอนขมายเจ้จ้ะเจ้ดังไปเรื่องมีในตาอังกานะได้สำคัญสำหรับยืนจ้ะนี่เนี่ยลูกสามสี่โจตามปล่อยปัดกว่าตะบัดตีสนักกาก็มาตอนโจรังนังสันบอบอลจ้าบอบอลมือมาบอบอลกัดมือมาเนี่ยตีประยุทธ์ในตีนาในปล่อยปัดกว่าตะบัดสามมวยเตี้ยกับตะบัดในเจาะไทยให้เก็บรับไทยซีซูกีตาจ้ะก็มาลูกสามสี่โจก็มาหนาโจง่ายกับตะปลาไทยจังไทยจ้าก็เอาโจเมนอันอัดซีพวกประเทศอันเถกาไอ้เกตุ่มนิ่งยศตประเทศเกย์จบเบอร์รถทางไปบาทำไมดักน้ำได้สังกูจีดอันชโลจมุ้ยอันมันได้ขาดไงอันบ้านเนี่ยดักน้ำพลายเชื่อหรือก็กะ
sẽ cầm nó vô ta toàn kế nè thay thay ô hàn đi hờ si cho mùi viết đó trên anh hả hờ si mùi viết trên anh dạ bơ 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 tập bật lục xong si mau tam pai pai và tập bật tì xin cả hay bởi chìa bật cái máy tờ ở chung pai pai tờ chập nệ diêm tì xin cả ừ chắc có chặt tờ mình chắc có hay tờ tì xin cả với nơi tờ tì xin cả với miền rốt tờ nà chui chặt chui bật chân cái máy chào chô cái máy chào chô chui phong tự bằng ôn ơi chui phong tự phụ là bập bạ nè mà nô lại tự bay bay ở chân miền nào cái miền pê diêm tì sna ca tê chui bật bật tự ta chào ta khơn cho hiền chô chào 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 ta khơn đại ca đã hiền chô tê hiền tê tì sna ca chứ thu đại bàn cái chui diêm chân nô bàn cái chui diêm chân nô sai nô ui sai mà nô mà bị bay bay ui sai này tự bật tập bật tì sna ca chăng ôi nâng ngày bây giờ ta khóc ta sẽ mở ra phông bây giờ khóc sẽ mở ra phông bông bông kết mơ mà ơ lo ra ta chua là sai mà này đó ôi dìm tì sna ca á ta sai ôi dìm tì sna ca gút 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 mong chà cứ cua xăm lại chà cháu khách đây ta khơi nạc đá nó hiên châu đây ơi nhầm chồng là sai trời tình ngược trăm trời trời tình ngược lại cho sạch đường mùi tiền sao nhầm chồng là sạch cái này đi quạt quạt luôn nè diêm tì snack ca hay quạt ai kêu vô à đẹp cá tập bật tì snack ca ta à bong bong ta nhắm mẹ bài bài như cái police center công bà ở lôi po xong rồi chuyện toàn ban đất nào mà tè toàn mình lôi ao thế ta cứ ta từ từng quỳ nhắm bài như cái police center ta hãy pro tì snack ca những cái gì màu hay tì snack ca cái gì mà chờ rôm cái phong bài giật nơi bài pet ai mà pui nơi tì sạc cam bị ôi nhầm sai chẳng răng phù mong à mê chào nè bà chia nơi tầng ngay cái chấp cho tư ai à mà căng nơi à hà váy đà mà cô tí tí cái bao chào chà à đầy cá nó cái bao chào rồi đó chà vì miền bàn cá ấy bộ đầy cá chênh bì mà nó chào rồi chênh bì mê chào miền này đây đó tại chênh bì nẹ đầy kia tù sqal bì sạc cùng ăn đã chết bàn dô chế ca bàn ấy chênh bì mê chào chênh bì mê chào rồi chà hay chào rồi có mà hay chàm bốn đây chế ca hay chào bó ôi sạch ngọt bà đã bèm bốn bì chế ca bà lý ta thúi ta lưu lại ta mơ bài bài ta cái tao ở lý anh cái tao đây ta bài bài đó chứ mơ tình tiết đạch con bà chia ta dìm nơi xoài riêng mà đâu bà chia ta dìm nơi xoài riêng ơi cho sạch rừng này mùi sân hot đó là cho sạch đường cái này khi em cho bằng ôn sạp ông ca Amasti nâng sân á nhóm xong khán tị nhóm xong khán đọc bằng mùi nhịt tị rồi sẵn là quên nữ cô ca là thịt chết tập tay nâng ca đó là ơ nhóm chồng ai bằng ôn chắc ở rõm rừng ông ca nâng khai vinh chắc ca ni miên sạc mà chôn kênh bà sân khu chết sở rộp chùm nuôn chất sập mùi nè hái trái rộp bọp krong phân bình chập luôn đã khăn ông bình tế mà bật tay chập chất sập mẹ chứ nhạc kê đây chập xinh tiết trái tập ca chập cam bị bọt ruông cầm nứt bọt tận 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 nè ca bọt mốt cầm lăng hạ chốn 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 បាទលោកលីជាទីមេត្រីចំណែអង្គការលោកលីតូអន្តរជាតិ Amnesty International អំពាវនាវឲ្យអាជ្ញាធររបបក្រុងភ្នំពេញដោះលែងជាបន្ទាន់និងទម្លាក់ចោលរាល់បទចោទប្រកាន់លើសកម្មជនគណបក្សសង្គ្រោះជាតិទាំងអស់ដែលរបបនេះបានចាប់ដាក់ពន្ធនាគារដោយសារតែពួកគាត់អនុវត្តសិទ្ធិដោយសន្តិវិធីអង្គការនេះហៅបទចោទប្រកាន់មកលើសកម្មជនគណបក្សសង្គ្រោះជាតិទាំងនេះថាធ្វើឡើងក្រោមហេតុផលនយោបាយនៅក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយថ្ងៃទី5ខែវិច្ឆិកាអង្គការលើកលែងតូអន្តរជាតិ Amnesty International នេះទាមទារឲ្យអាជ្ញាធរកម្ពុជាត្រូវតែធានាថារាល់បុគ្គលគ្រប់រូបត្រូវបានអនុញ្ញាតឲ្យអនុវត្តសិទ្ធិសេរីភាពនៃការបញ្ចេញមតិនិងការប្រមូលផ្ដុំរបស់ពួកគាត់ស្របតាមច្បាប់កំពូលរបស់រដ្ឋគឺច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់សិទ្ធិមនុស្សអន្តរជាតិគិតមកត្រឹមម៉ោងផ្សាយនេះអាស៊ីសេរីនៅមិនទាន់អាចតាក់ទងលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុត្តិធម៌និងជាអនុប្រធានគណៈកម្មាធិការជាតិរបស់សិទ្ធិមនុស្សប្រចាំនៅកម្ពុជាដើម្បីសុំប្រតិកម្មជុំវិញរឿងនេះបាននៅឡើយទេអង្គការលើកលែងតូអន្តរជាតិដដែលដែលមានមូលដ្ឋាននៅទីក្រុងឡុងចក្រភពអង់គ្លេសជាថ្មីម្ដងទៀតអំពីនៅអសាគមអន្តរជាតិតាមដានឲ្យបានដិតដល់ចំពោះការធ្លាក់ចុះដុនដាបយ៉ាងឆាប់រហ័សនៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានេះអង្គការនេះក៏បានផ្ដល់ជាអនុសាសន៍ថារដ្ឋដែលពាក់ព័ន្ធទាំងអស់គួរតែចូលរួមលើកកម្ពស់ឲ្យមានការគោរពសិទ្ធិមនុស្សចំពោះប្រជាពលរដ្ឋកម្ពុជាទាំងអស់ស្របតាមកាតព្វកិច្ចរបស់រដ្ឋពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991ដែលមានដែលបានផ្ដល់ទូនីតិជាប្រវត្តិសាស្ត្រដល់អង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិឲ្យជួយគ្រប់គ្រងដល់ការទទួលបានសន្តិភាពនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជានេះ
បងប្អូនធ្វើណាយបងប្អូនធ្វើណាយពិភពលោកនៅចិត្តយើងហើយពិភពលោកនៅចិត្តយើងហើយមានកែអំពាវនាវជំនួយយើងនេះជាទីមេត្រីមន្ត្រីគណៈបកប្រឆាំងបានបង្ហើបឲ្យដឹងថាច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យគឺជាគោលដៅសំខាន់មួយនៅក្នុងចំណោមច្រកព្រំដែនដទៃទៀតសម្រាប់ធ្វើមាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅថ្ងៃទី9ខែវិច្ឆិកានោះប្រធានផ្នែកព័ត៌មាននៃគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសថៃលោកសនសវណ្ណទេតប្រាប់អាស៊ីសេរីនៅព្រឹកថ្ងៃទី5ខែវិច្ឆិកានេះថាពួកលោកបានជួបប្រជុំគ្នានៅទីក្រុងបាងកកដោយបានឯកភាពគ្នាកំណត់យកព្រំដែនដែលត្រូវនាំកម្លាំងវិលចូលស្រុកវិញរួចទៅហើយចំណុចដែលយើងគិតថាយើងដឹងថាផែនការដែលយើងត្រូវចម្បងបំផុតហ្នឹងគឺយើងយកទីតាំងប៉ោយប៉ែតចកមួយដែលយើងត្រូវតបឲ្យខ្លាំងបំផុតខ្ញុំឃើញថាប៉ោយប៉ែតហ្នឹងឯងវាសួរដើរទីដើរចូលតែយើងយកទីតាំងប៉ោយប៉ែតហ្នឹងគឺភពមានពលករជាជាតិរហូតដល់រាប់ម៉ឺនអ្នកដែលទៅជាមួយយើងហើយរួមនឹងសហការីក៏ដូចជាប្រជាពលរដ្ឋដូចគ្នាផងដែរទាំងទៅរួមជាមួយគ្នាក្នុងពេលតែមួយបើសិនជាមិនឲ្យចេញយើងមានផែនការរបស់យើងផ្សេងទៀតព្រោះហេតុអីកម្លាំងដែលយើងរៀបនឹងនិយាយទៅគឺយើងរៀបរួចទៅហើយបានន័យថាដល់ពេលហ្នឹងយើងមានមធ្យោបាយដោះស្រាយផ្លេតតែម្ដងបាទរហូតមកដល់ពេលនេះមន្ត្រីគណៈបកប្រឆាំងបានបង្ហើបឲ្យដឹងថាអ្នកគាំទ្របកប្រឆាំងបានមកពីសហរដ្ឋអាមេរិកនិងអូស្ត្រាលីបានធ្វើដំណើរមកដល់ទីក្រុងបាងកកជាង100អ្នកហើយរីឯពលរដ្ឋខ្មែរនៅតំបន់អាស៊ីរាប់រយអ្នកផ្សេងទៀតក៏បានមកដល់ប្រទេសថៃរួចហើយដែរអ្នកគាំទ្រគណៈបកសង្គ្រោះជាតិមកពីសហរដ្ឋអាមេរិកលោកប៉ាល់សារ៉ាពេជ្របានប្រាប់អាស៊ីសេរីក្រោយពេលចុះពីលើយន្តហោះថាលោកនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិ4អ្នកផ្សេងទៀតបានធ្វើដំណើរចេញពីទីក្រុងញូវយ៉កនិងបានមកដល់ទីក្រុងបាងកកនៅថ្ងៃនេះលោកបន្តថាមូលហេតុដែលចូលរួមដំណើរខ្ញុំចង់ថាដល់អ្នកមីមួយសួរសិនធ្វើឲ្យការភ័យខ្លាចមិនមែនភ័យខ្លាចដល់ប្រជាពលរដ្ឋគាត់ភ័យខ្លាចទេខ្ញុំចង់ឲ្យស្ដាប់កន្លែងហ្នឹងបន្តិចពួកតែអញ្ចឹងទេអស់មកខ្ញុំជាទេសចរគេមើលរូបភាពនៅតាមប្រជាពលរដ្ឋប្រទេសជាតិយើងខាត់ប្រមាណលានក្នុងមួយថ្ងៃមួយថ្ងៃដូច្នេះសូមលោកហ៊ុនសែនពិចារណាសារឡើងវិញក្នុងការពិចារណានេះសូមឲ្យជំរាបឲ្យច្បាស់ថាលោកកំពុងតែភ័យខ្លាចតែជាមួយគ្នានេះលោកនិយាយតែពីចាប់ចងហើយចង់ឲ្យយើងខ្ញុំចូលក្នុងប្រទេសយើងខ្ញុំបាននឹងចូលហើយប៉ុន្តែសូមឲ្យបញ្ជាក់ថាយើងចូលដោយសន្តិវិធីចូលក្នុងនាមយើងជាខ្មែរយើងមានសិទ្ធិគ្រប់គ្រាន់ហើយថាយើងជាតន្តិតយើងជាឧទាមតើអ្នកណាដែលឲ្យនិយមរណីហ្នឹងតឡាការរហូតលោកហ៊ុនសែនហ្នឹងកាត់ទោសឲ្យហើយបាទកាត់ទោសយើងខ្ញុំទៅទៅនៅក្នុងរដ្ឋធម្មនុញ្ញបានចែងណានៅមាត្រា31និយាយអំពីសិទ្ធិស្មើគ្នាដែលចំពោះមុខច្បាប់នៅមាត្រា33និយាយអំពីការមិនអាចដកសញ្ជាតិឬមួយក៏ធ្វើឲ្យប៉ះពាល់ទៅដល់ឬក៏ចម្រដកធ្វើឲ្យមានអ្នកទេខ្មែរណាមួយពលរដ្ឋខ្មែរណាមួយដូច្នេះលោកហ៊ុនសែនកំពុងតែធ្វើអ្វីទៅអស់ខុសទាំងអស់ទៅលើច្បាប់ជាតិចាប់កំពូលផងព្រមទាំងច្បាប់អន្តរជាតិផងអរលោកជំទាវមានប្រសាសន៍មិញតាតងជាមួយនឹងព្រឹត្តិការណ៍នៅព្រំដែនដែលយកតបយកអីទៅពង្រីកធ្វើឲ្យបាក់ស្មារតីធ្វើឲ្យមានការភ័យខ្លាចដល់ភ្ញៀវទេសចរនិងអ្នកធ្វើដំណើរផ្សេងទៀតតាមរស់ស៊ីនៅប្រទេសកម្ពុជាតើទាំងអស់នេះបើតាមរបបក្រុងភ្នំពេញថាមកពីដើមចមនៃអ្នកដែលនាំអាចឲ្យមានបញ្ហានេះគឺខាងមន្ត្រីគណៈបក្សសង្គ្រោះជាតិនៅជាពិសេសគឺខាងប្រធានសេនាធិការគណៈបក្សសង្គ្រោះជាតិរបស់ស៊ីតាមកើតឲ្យមានឬក៏តាំងចិត្តថានឹងចូលប្រទេសកម្ពុជាវិញបានធ្វើឲ្យទបហ្នឹងនាំគ្នាកែនទៅច្រើននិយាយរួមគឺអ្វីដែលជាការលើកឡើងរបស់របបក្រុងភ្នំពេញហ្នឹងគឺកំហុសទាំងសពបែបយ៉ាងនេះគឺធ្លាក់ទៅលើខាងគណៈបក្សសង្គ្រោះជាតិទៅវិញទេដែលផ្ទុយទៅនឹងអ្វីដែលក្នុងក្រុមគណៈបក្សសង្គ្រោះជាតិមានក្រុមម្ខាងទៀតនោះថានៅស្ងៀមជាជាងសដីហាត់ឲ្យបីធ្វើបញ្ហាខ្លួនដែរនោះមានបញ្ហានោះទៅយកយ៉ាងម៉េចដែរចំពោះការដែលនៅស្ងៀមឲ្យយូនស៊ីដីសូមជម្រាបឲ្យច្បាស់មិនទៅឲ្យយូនស៊ីដីនងនៃការធ្វើមានមិនងើបឲ្យយូនស៊ីដីតែនៃលោកប្រធានកម្មសិក្សាខ្មែរមែនយងងឯងរក្សា EBA ឲ្យយូនស៊ីដីបានឡើងវិញនៅលទ្ធិប្រជាធិបតេយ្យមានន័យថាប្រជាពលរដ្ឋយើងមានសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិនៅក្នុងការជួបជុំនៅហើយឈានឆ្ពោះទៅរកការបោះឆ្នោតដោយសេរីត្រឹមត្រូវនៅស្គីមឲ្យយូនស៊ីដីនៅពេលឆាប់នេះតើមិនងើបឲ្យយូនស៊ីដីនៅបំណងទាំងអស់នេះតើមាន
អ្វីដែលធ្វើឲ្យខ្ញុំឲ្យស្ដាប់តន្ត្រីទៀតបានចាំខ្ញុំអត់ស្អីសង្គ្រាមនោះវាអាចស្ដាប់ខ្លួនឯងបានប្រជាពលរដ្ឋប្តីយើងខ្ញុំទាំងអស់គ្នានិយាយឲ្យនិយាយទៀតតើមានកំភ្លើងណីណាមានអីក្រៅពីដៃទៅទេទៅចាំភ្លើងធម្មជាតិយើងធ្វើដំណើរជាមួយគ្នានេះកំភ្លើងធម្មជាតិណាដោយសន្តិវិធីដោយសារតែមានមួយដែរកំភ្លើងធម្មជាតិទៀតថាយើងធ្វើដំណើរតាមផ្លូវណាយើងនឹងសុំឲ្យមានការមកជួបជុំគ្នាជជែកគ្នាយើងនិយាយអស់ហើយតែអ្វីដែលលោកសានគាត់ចេះនិយាយចិត្តគាត់ស្ងប់គាត់ចេះតែស្លាប់គាត់ដឹងថាគាត់ដូចឈួតចឹងមើលតោះធ្វើបាប់បងអូនតាហ៊ានអាណិតគាត់ដល់មើលលោកមហាធិបរបស់ខ្មែរដូចជានឹងក្បាច់ក្អមកមកណានាយករដ្ឋមន្ត្រីជាណាប៉ោតចឹងបដោអាចខ្មែរប៉ោតសតសាហើយអ្នកដឹកនាំដាក់បដោដាក់អាចខ្មែរប៉ោតសតមិនគួរយើងទុកឲ្យនៅទេតែយើងដូចសតដល់ហើយណាទុកឲ្យនៅនេះដោយតែខ្មែរសាហើយណាដោយអហិង្សាដោយមានការផ្លាស់ប្ដូរដោយវិជ្ជាជីវៈដែលយើងត្រូវសង្គ្រោះគេដើរតែគេសោះមកយាមហើយបើសិនចំពោះអ្នកដែលទៅតូនដែរណាយួនខ្លាចជិតបើខ្ញុំធ្វើអីបើសិនជាយើងជាជនរងគ្រោះហើយយើងមើលប្រជាពលរដ្ឋយើងនៅក្នុងប្រទេសយើងរាប់មានជាតិកដានគរតែមានក្តីសង្ឃឹមលើយើងនៃគណៈបកសង្គ្រោះជាតិបើយើងមិនធ្វើអីតើសប្ដីនេះគណៈបកសង្គ្រោះជាតិដែលបានបង្កើតសាខាទូទាំងសកលលោកមានរហូតទៅហើយមានរហូតទៅដល់សាខាខាងអង្គុយមើលវត្តមានឲ្យយើងអង្គុយមើលចរចាអង្គុយមើលវាដេកស៊ីដឹកដៃយើងសង្គមអឺរ៉ុបហ្នឹងបើសិនជាយើងអត់មានធ្វើអីសោះតើគេអាប៉ូទី2និយាយតែដោអាខ្មែរអាប៉ូទី2ហ្នឹងហើយដែលលោកហ៊ុនសែនចង់បានអុយគណៈបក្សសង្គមជាតិហ៊ុនសែនចង់ឲ្យយើងអង្គុយមើលយើងឃើញថាសហប្រធានសហស្ថាបនិកនៃគណៈបក្សសង្គមជាតិមានអ្នកណាមានលោកប្រធានកំសុខានិងលោកសំរងស៊ីលោកប្រធានកំសុខាឥឡូវជាប់នៅគុំខាំងអញ្ចឹងសល់អ្នកណាតើលោកប្រធានស្ដីទីសំរងស៊ីលោកមានតួនាទីទេលោកមានតួនាទីច្បាស់លាស់ណាមិនត្រឹមតែមានតួនាទីនៅក្នុងគណៈបកទេមានតួនាទីនៅប្រទេសជាតិទាំងមូលតើយើងមើលក្រៅពីលោកប្រធានកំសុខានិងលោកប្រធានស្ដីទីសំរងស៊ីតើប្រជាពលរដ្ឋយើងគាត់ស្រែកឃ្លានហៅអ្នកណាមកជួយហើយអ្នកណាមិននិយាយត្រូវត្រូវមើលឲ្យច្បាស់ហើយយើងមើលឲ្យច្បាស់ថាគូប្រកួតខ្ញុំសុំបកស្រាយបណ្ដោយណាចាបងប្អូនអាចស្ដាប់ខ្លួនឯងបានណាចាបើមិនចឹងទេញោមបានបកស្រាយឯងឥឡូវខ្ញុំសុំនិយាយកន្លែងហ្នឹងបន្តិចចាស់ចាំយើងបន្តសាច់រឿងចាមិញបងប្អូនឃើញរូបភាពហ៎ចាខ្មែរយើងដើរទៅដើរមកមានធ្វើអីចាសិតទៅហៅតាហ៊ានកងទៅអីចឹងចាកាំងកភ្លើងយ៉ាងចាបើសិនយើងឲ្យគាត់ដូរអាខ្មៅហ៎ចាឲ្យដឹងដាក់អាកាម៉ាចងមុខទៀតហ៎ចាអុយដូចសតហ្មងចរន្តខ្មែរក្រហមដូចសតបងប្អូនចាំមើលរុកចំណាន់កែប្រមហ៎ចាខ្មែរយើងធ្វើការធ្វើស្រាក់ធ្វើស្រាំវាប្រើយើងធ្វើការតែដឹងមានអ្នកគេយាមចាចាយាមចឹងណាពាក់អាវខ្មៅកោខ្មៅទៅនឹងអាបាយជើងកង់ឡានណាចាជាមួយណាមុខកតបអុយចាជាមួយនឹងកាម៉ាចាពួកណាពួកខ្មែរកែពួកអាប៉ោតហ្នឹងខ្មែរនិយាយអាក្រក់ស្អាតថាពួកអាប៉ោតចឹងចាកាំងកភ្លើងចឹងដោយសតមិញដោយសតមើលទឹកដីប្រទេសខ្មែរមាន23ដុល្លារវានៅប្រហើនទៀតណាកាត់ទៅពួកយួនសាហាវប្រហើនបើយើងមិនតាន់មាន23ដុល្លារមិនថាហើយទំព័រ Facebook មានគ្រប់មុខពិភពលោកនៅជាមួយយើងទាំងអស់ប្រហើនទៀតណាអាហ្នឹងខ្ញុំសួរបងប្អូនអាហ្នឹងខ្មែរយើងនៅច្រើនប៉ុណ្ណឹងហើយចុះបើខ្មែរយើងបន្តិចទៀតស្លាប់ជាងនឹងទៀតអស់ទៅហើយសួរតាអ្នកណាគេងើបកើតបើវាប្រហើនដល់ខ្លាំងនៅពេលដែលយើងមានមនុស្សអត់ចាស់វាប្រហើនទៀតនៅមេនៅមានអង្គការនៅពេលដែលមានពិភពទាំងអស់នៅជាមួយយើងវាប្រហើនទៀតកតាអាសັດយូរនេះប្រហើនមែនលេបទឹកដីយើងនេះលេបអត់ឲ្យញើតបន្តិចហ៎អញ្ចឹងមកយើងសួរខ្លួនឯងមើលសួរខ្លួនឯងកាន់កំភ្លើងពេលអាចទៅហ៊ានមុខខ្មែរសន្លឹកខ្មែរដល់ពេលបានដីអោយូនកោះត្រាអោយូនដែនសមុទ្រអោយូនផលប្រយោជន៍ប្រៃទាំងអស់អោយូនស្អីក៏យូនឯងនេះកាន់កំភ្លើងសន្លឹកគ្នាខ្ញុំសួរថាស្មាតកងតាប់នឹងគាត់មិនឈឺចាប់គាត់ឈឺចាប់ដូចតែយើងហ្នឹងប៉ុន្តែគាត់មិនដឹងនិយាយថាម៉េចដោយជា9វិជ្ជាគាត់ចាំទៅងើបដល់9វិជ្ជាអាគាត់កំពុងកាន់ចេះណោះបោះកំភ្លើងចោលដកកាវចោល9វិជ្ជាទៅគេដែរអ្នកណាក៏ជឿចាប់ដែរបងមកគាត់មើលមើលលៀកពាក់ជាខ្មែរមុខមាត់ជាខ្មែរកាន់កំភ្លើងសិលខ្មែរដល់ដីបានទៅយួនដល់កោះត្រល់បានទៅយួនប្រជាជនខ្មែរលែងចង់នៅប្រទេសខ្លួនឯងត្រត់ទៅធ្វើខ្ញុំកញ្ចាស់គេទីសកលនៅថៃដាប់ចុះនៅតលដានចេញចូលទីសកលក៏បានឃើញដល់ឡាពេស្អីគេដល់ឡាពេយួនចូលពេញស្រុក
ចិននៅកន្លែងទៅប៉ាន់គឺអាអាកំពុងសោមប៉ុន្តែខ្មែរកន្លែងហ្នឹងទៅប៉ាន់និយាយអាកំពុងសោមដីនៅសៀមរាបចិនទិញចង់អស់ហើយចិនចង់គ្រប់គ្រងអាសៀមរាបយើងមកទៀតហើយអញ្ចឹងស្មានតាតេហ្នឹងគាត់មិនជឿចាប់ជាតិជាខ្មែរខ្ញុំប្រាប់បងអូនមួយទៀតឈាមដែលឈឺចាប់ជាងគេគឺអ្នកតលដើមកណៃអ្នកប៉ៃប៉ែតខ្ញុំជំរាបខ្ញុំជឿតាមានអាអាតាហ៊ានក៏ប៉ូលីសនៅតាមពលប៉ែតក៏ស្លាប់ខ្ញុំឈាមពួកគាត់ស្នាជាតិណាស់ឈាមពួកគាត់និន្នាការខ្មែរ 100% ខ្ញុំប្រាប់ទៅគាត់មិននិយាយនៃស្ដីកំថាគាត់នឹងមិនឈឺចាប់គាត់ឈឺចាប់ណាព្រោះគាត់ក៏ជាមនុស្សបងប្អូនអត់ដឹងអ្នកប៉ៃប៉ែតគាត់ចេញចូលនៅថៃគាត់ស្គាល់លទ្ធិប្រជាធិបតេយ្យនៅប្រទេសថៃគាត់កើនកម្មករខ្មែរវេទនីមិនត្រឹមតែទៅខ្ញុំគេនៅថៃទៅសុំទានគេនៅថៃទៀតអត់ទៅសុំទានគេនៅថៃហើយគោនោះខ្ញុំនិយាយអរិយកម្មករដែលអត់មានការចេះដឹងច្រើនបំផុតកម្មករជនជាតិខ្មែរដែលល្ងង់ខ្លៅច្រើនបំផុតរត់ទៅស្រុកថៃមិនទៅរត់ទៅស្រុកថៃសោះអ្នកចេះដឹងណាអ្នកចេះដឹង 20% 80% អត់ចេះដឹងទេអ្នកនៅស្រុកខ្មែរនៅក្រានអ្នកទៅថៃភាគច្រើនពីព្រោះហេតុអីគាត់ជន់រងគ្រោះបញ្ញាប់ហើយអេមេជិនស៊ីហើយបញ្ញាប់ទៅមកអីស្រោចស្រង់អ្នកទៅថៃខ្លាទៅថៃទៅអាមេរិកកាំងទៅអូស្ត្រាលីទៅកូរ៉េទៅជប៉ុនបានលុយយកមកចូលវត្តកសាងវត្តលុយកសាងវត្តភាគច្រើនលុយមកពីស្រុកគេអញ្ចឹងមិនដេកគុនក៏គាត់ដឹងដែរតាលុយដាក់បនដាក់បាបយកលុយមកឲ្យម៉ែឪម៉ែឪយកទៅដាក់បនម៉ែឪយកទៅប្រកេនប្រសងអញ្ចឹងមកប្រមូលវិជ្ជាប្រសងថាក្តៅក្រហាយក្តៅក្រហាយញោមនឹងដាំងសមវិញសូត្រធោះក្តៅក្រហាយនៅមិនបានទេនៅក្នុងគាត់មិនបានទេនៅក្នុងពហិមិនបានទេគឺថានៅមិនបានហ្មងប្រមូលវិជ្ជាត្រូវតែចាញ់តបឆាត់លឿងអញ្ចឹងមកខ្ញុំសូមបន្តកន្លែងនឹងបន្តិចណាចាខ្ញុំសូមបន្តកន្លែងនេះអញ្ចឹងបងអូនយល់ហើយចាអង្គការអង្គការអីអង្គការថាអាម៉ាស្ទីហ្នឹងចាគាត់គឺជាអង្គការលើកលែងពិភពលោក International ចាអង្គការហ្នឹងធំណាស់បងប្អូនធំមែនទែនហើយអង្គការហ្នឹងគេមិនត្រឹមតែនិយាយរឿងឲ្យដល់លែងអ្នកជាប់ឃុំឃាំងទាំងអស់មិនត្រឹមតែប៉ុណ្ណឹងទេណាគេអំពាវនាវឲ្យ23ដុល្លារត្រូវទៅត្រឡប់មកវិញទៅតែមកមើលការខុសត្រូវខ្មែរទៀតឥឡូវមិនមែនត្រឹមតែយើងអំពាវនាវណាពិភពលោកទាំងមូលគេជួយជ្រោមដៃជ្រោមជើងគេជួយដុតដៃដុតជើងជើងយើងហើយចុះយើងបើគេជួយយ៉ាងហ្នឹងសួរតែយើងស្ងៀមហ៎សួរតែយើងអង្គុយឲ្យគេស៊ីដៃហ៎សួរតែយើងកាន់កំភ្លើងភ្ជុងខ្មែរយួនស៊ីដៃហ៎វាអត់មានវាតែមានមែនហ៎អញ្ចឹងមកខ្ញុំថាម្ដងនេះអត់ភ័យទេព្រោះនាំមានតបមួយដ៏អស្ចារ្យរបស់ខ្មែរដែលល្បីល្បាញពីបុរាណគឺតបឆាត់លឿងហ៊ុនសែនក៏ភ្លេចគិតអាតបឆាត់យើងកំនិយាយលឿនពេកកំនិយាយលឿនពេកខ្លាចតាសែនដឹងខ្លាចយួនដឹងចាំគៀកថ្ងៃសំញីចាតបឆាត់លឿនខ្លាំងជាងគេប្រទេសខ្មែរគ្មានអាណាគេខ្លាំងជាងតបឆាត់លឿនទេចាគឺតបប្រសងចាប្រសងឲ្យតែទៅណាគឺថាមិនដែលភ្លេចទេឆាត់គាត់អញ្ចឹងតបឆាត់លឿនតបឆាត់លឿនដើរមុខដល់ចឹងទៅប៉ូលីសដែលគាត់ជានិនជានិននីការខ្លាយឈៀងខ្លាយគាត់ឃើញប្រសងប៉ັບគាត់ថ្លែងគុំតែម្ដងចាអូហ្នឹងឯងប្រសងគាត់ថាអីគេសោតធោះប្រសិទ្ធប៉ះព្រំចាដល់ចឹងទៅថាគាត់ស្វាងងហ៊ុនសែនគាត់បញ្ចោមនោគុំស៊ីដីយើងចាបដិគុណសោតទៅគាត់ថាស្វាងគ្រប់គ្នាហ្មងដល់ចឹងគាត់ដោះកំភ្លើងចេញសន្តិភាពទាំងអស់គ្នាងើបឈរទាំងអស់គ្នាដើម្បីសេរីភាពទាំងអស់គ្នាអូយភ្លេចគិតតបឆាត់លឿនតែគេថាឆាត់លឿនខ្លាំងមែនតបឆាត់លឿនហ្មងចាឥឡូវចូលសាច់រឿងមួយសិនខ្ញុំចង់ចូលសាច់រឿងមួយសិននេះចូលសាច់រឿងមួយនេះល្អមើលតបឆាត់លឿនលោកបងប្អូនខ្ញុំបញ្ជាក់ម្ដងទៀតណាចាគឺលោកសំស៊ីគាត់នឹងមកដល់ចានេះគឺអ្នកញ៉ាំមីងជំទាវមូសូគាត់បានមកដល់ប្រទេសក្រុងសាកាតាប្រទេសឥណ្ឌូនេស៊ីចាគាត់បាននិយាយឲ្យថាបងប្អូនញ៉ាំគាត់និយាយសូមជំរាបថាបេសកកម្មយើងនៅក្នុងការផែនការរៀបចំគាត់ខែ9វិជ្ជការខាងមុខនេះអត់មានការផ្លាស់ប្ដូរទេនៅដដែលទោះបីជាខាងទោះបីជាខ្ញុំដឹងថាយើងដឹងហើយថា
រដ្ឋអំណាចនៃលោកហ៊ុនសែនកំពុងតែបំផុសព័ត៌មានហើយខ្លាចព័ត៌មានខ្លាចច្រើនណាស់ហើយខ្លាចគេមកអំពាវនាវឲ្យបងប្អូនកុំចូលរួមនៅក្នុងការមាតុភូមិនិវត្តន៍នេះគឺជាការបំផុសបង្ហោះព័ត៌មានខ្លាចខ្លាយទុយទៅវិញសូមយើងសូមអំពាវនាវចិត្តបីដល់អូចូលរួមនៅក្នុងការរៀបបេសកកម្មរបស់យើងគឺមាតុភូមិនិវត្តន៍នៅខែ9វិច្ឆិកាខាងមុខនេះនៅតែទៅតាមផ្លូវដែលយើងបានកំណត់គឺតាមប្រទេសថៃអ្នកដឹកនាំរបស់យើងនៅពេលនេះនៅគ្រប់ទីកន្លែងនៃប្រទេសអាស៊ានហើយមកដល់ប្រទេសអាស៊ានទាំងអស់ហើយលោកប្រធានស្ដីទីក៏នឹងធ្វើដំណើរមកឆាប់ៗនេះហើយដូច្នេះយើងនៅតែដដែលផែនការនេះយើងនៅក្នុងការធ្វើមាតុភូមិនិវត្តន៍អត់មានផ្លាប់ដូរទេទុយទៅសូមឲ្យបងប្អូនគប់ជឿនៅអ្វីដែលជាការឃោសនាខ្លាច់ឃោសនាតែថាខ្ញុំបានបងសូមឲ្យបងប្អូនគប់ចូលរួមនៅក្នុងវេទិកានៅក្នុងបេសកកម្មមាតុភូមិនិវត្តន៍ឆ្នាំ9វិច្ឆិកាអរគុណដល់ពុកពុយទាំងអស់គ្នាដែលជាកម្មករចំណាក់ស្រុកនៅឯប្រទេសថៃបងប្អូនទាំងអស់គ្នានៅក្នុងប្រទេសកម្ពុជាចាហ្នឹងបងប្អូនលឺណាចាគឺអ្នកមីងទៅដល់ទីក្រុងសាកាតានៃប្រទេសអឥណ្ឌូនេស៊ីចាមិនមែនមានតែគាត់ទេចាគឺថ្នាក់ដឹកនាំសង្គ្រោះជាតិជាច្រើនទៅដល់អស់ហើយទៅដល់អាស៊ីហើយមួយទៀតដូចខ្ញុំនេះចឹងលោកសំស៊ីចានឹងមកដល់ប្រទេសថៃនៅថ្ងៃទី8អញ្ចឹងជួបគ្នានៅទីជាណាចក្រកម្ពុជាថ្ងៃទី9អញ្ចឹងសូមបងប្អូនខ្មែរទាំងអស់ចាគឺឲ្យចាំណាចាគឺនៅច្រកតាមប៉ោយប៉ែតឲ្យខ្លាំងខ្ញុំបានអំពាវនាវមួយហើយចាំមកខ្ញុំចិត្តតែប្រាប់បងប្អូនខ្មែរដែលនៅស្រុកថៃបើចង់ចូលរួមនៅក្នុងការរំដោះជាតិស្នាជាតិដើម្បីរំដោះសិទ្ធិសេរីភាពខ្លួនឯងរំដោះអីគេចាស់រំដោះជីវភាពខ្លួនឯងកុំឲ្យធ្វើបាបខ្លួនតទៅទៀតត្រូវតំណគ្នាចូលក្នុងស្រុកចូលជាមិនតែហើយនៅអែបអែបតាមប្រព័ន្ធដែនគឺប៉ោយប៉ែតខ្ញុំបាននិយាយមុនហើយពីព្រោះហេតុអីហ៎យើងមិនអាចធ្វើចរាចរនៅប្រទេសគេច្រើនបានទេអ្វីដែលយើងសំខាន់គឺនៅផ្ទះយើងដើម្បីបើកទ្វារផ្ទះយើងបើកច្រកយើងចាស់បើយើងច្រានជាងពួកអូនសានពួកអូនសានក៏ខ្លាចអញ្ចឹងមកខ្ញុំប្រាប់បងប្អូនមុនខ្ញុំក៏អាចប្រាប់មុនយូរពេកទេបើខ្ញុំប្រាប់មុនយូរពេកចាពួកអាខ្មាំងហ្នឹងតែវាលឺខ្ញុំវាកាត់វីដេអូខ្ញុំវាវាយខ្ញុំចាវាធ្វើដើម្បីកុំឲ្យគេនឹងស្លាប់ខ្ញុំហើយវានឹងនិយាយប្រខុសថាខ្ញុំអនុម័តខ្លួនឯងអត្តនោម័តខ្លួនឯងចេតនិកខើនិយាយអាក្រក់ណាពួកអាកុំមុនីវាលបចូលជាមួយយើងអញ្ចឹងមកខ្ញុំឥឡូវរៀនឆ្លាតដែរណាយូយូវាវាយច្រើនពេកឆ្លាតដែរធម្មតាទេគេវាយទក់សាច់ខ្លាំងពេកឆ្លាតដែរតាអីមិនឡើងមិនល្ងងអង្គុយឲ្យគេវាយដំវាយដំអីឆ្លាតដែរឆ្លាតដែរចាំដល់ថ្ងៃបាននិយាយហ្នឹងហើយលេងឲ្យមកក្បាច់ហ្នឹងងាប់ទៅសែនហ្មងម្ដងនេះខ្ញុំនិយាយងាយត្រង់ទៅកាន់បងប្អូនខ្មែរដែលគាំទ្រលោកសំស៊ីលោកសំស៊ីមានយួននៅខាងក្រោយខ្នងខាងក្រោយក្នុងបងប្អូនត្រូវប្រុងប្រយ័ត្នកុំចាញ់បោកចាកុំខ្វល់យួនណោះចាវានៅកន្លែងណាក៏វាគ្មានច្រើននេះខ្មែរច្រើនជាងយើងដូច្នេះយើងយកច្បាប់មកកុំដឹកដឹកនាំចាខ្ញុំនិយាយតាមត្រង់ទៅចាលោកសំស៊ីណាបងប្អូនជាច្រើនក៏ថាអូយអមដំណាងលោកសំស៊ីគ្មានណាអត់ទៅគៀកទេនិយាយតាមត្រង់ដំណាងរៀននៅគៀកអស់ហើយហ្នឹងសកម្មជនសំខាន់សំខាន់នោះចាគេមានអង្គរៈគេគៀកអស់ហើយហ្នឹងចាគ្មានណាទៅចូលចិត្តលោកសំស៊ីបានទេខ្ញុំជម្រាបទៅចាយួនមកពីណាក៏គេមិនទុកចិត្តដែរចាទោះបីប្រឡងលើទៅសង្គ្រោះជាតិក៏គេមិនទុកចិត្តដែរពីព្រោះគេមានអង្គរៈគេអស់ហើយហើយគេមានដំណាងរៀនគេអោមជាប់លោកសំស៊ីហើយធ្វើអីលោកសំស៊ីមិនបានទេខកខ្លួនហើយខកខ្លួនហើយចាអញ្ចឹងចូលសាច់រឿងមួយទៀតខ្ញុំនឹកឃើញតែខ្ញុំនឹកឃើញតែថៃហ៎ចាវាចង់ចាប់វាចង់ចាប់ពីសញ្ញាអាមេរិកពីព្រោះវាសើបដឹងថាអាមេរិកទៅប្រជុំអាស៊ានគឺយកសិទ្ធិពួក business ទៅប្រទេសគេចឹងមានប្រព័ន្ធណាក៏គេលេបគេនៅខ្មែរគេថាម៉េចគេនៅឃ្លៀន business ដែរមិនមែនដូចយើងខ្វល់ហាមអត់ខ្វល់ទេដើម្បីការពារអធិបតេយ្យជាតិដើម្បីការពារអធិបតេយ្យភាពអត់ខ្វល់ EBA អត់ខ្វល់ពាណិជ្ជកម្មអត់ខ្វល់ទេយើងយកកមាចងពោះទៅបើឃ្លៀននេះនិយាយតែខ្វល់អី business មកពីចិន
ទៅពីស្នេហ៍មកពីយូនយើងមានតែខ្វល់ហើយនឹងក្លៀនខ្លាំងទាញកមាចងពោះតែសានក៏ថាចឹងនេះរឿងពីស្នេហ៍មកពីអាមេរិកក៏ខ្វល់គាត់ខ្វល់តែមួយទេគាត់ការពារអធិបតេយ្យភាពបើគាត់ការពារអធិបតេយ្យភាពមែនណាមិនមែនយូនពេញស្រុកបើគាត់ការពារមិនមែនថ្ងៃមុនទៅចប់បង្កព្រំដែននៅស្រុកយូនអាឡូវធ្វើសន្តិសញ្ញាបំពេញមិនតែពីព្រោះចោះទៅវាខុសច្បាប់បងបងនឹងឯងផែនទីរបស់យើងមិនអញ្ញាណាលួច1មីលីម៉ែត្របានទេពីព្រោះផែនទីរបស់យើងនៅញូវយ៉កអញ្ចឹងគាត់គាត់ថាគាត់ជាអ្នកដឹកនាំគាត់មានសិទ្ធិធ្វើអីក៏បានអញ្ចឹងមិនក៏បានខោខ្ញុំប្រាប់ណាអ្នកដឹកនាំអត់មានសិទ្ធិច្រាមទឹកដីទេអត់មានសិទ្ធិកាត់ទឹកដីអនណាគេទេពីព្រោះហេតុអីទេនៅក្នុងប្រទេសលទ្ធិប្រជាធិបតេយ្យបើអ្នកឯងចង់បោះបង្គោលព្រំដែនបើអ្នកឯងចង់កាត់ដីកាត់អីក៏ដោយអ្នកឯងធ្វើសមាជួយសួរប្រជាជនសិនបើអ្នកឯងអត់មានធ្វើសមាជសួរប្រជាជនណាអ្នកឯងកាត់ទាំងមកជាមកខ្យយើងមានសិទ្ធិប្តឹងទៅអន្តរជាតិថាហ៊ុនសែនបានរៀបចំគម្រោងលក់ដីឲ្យយួនកាត់ដីឲ្យយួនឲ្យយួនផ្លាន់ទឹកដីខ្មែរយើងអត់ដឹងបន្តិចយើងជាម្ចាស់ដីអត់ដឹងបន្តិចពីព្រោះបច្ចៈដីពិតប្រកបគឺអំណាចពលរដ្ឋហ៊ុនសែនគាត់ជាអ្នកតំណាងថាអ្នកតំណាងឲ្យគាត់ឆ្លៅវាធំម្លេះអ្នកតំណាងឲ្យគាត់ហ៊ានកាត់ដីឲ្យយួនម្លេះអញ្ចឹងបាននេះថាយ៉ាងម៉េចបាននេះថាវាខុសច្បាប់អញ្ចឹងបានដបងវាចេះតែឲ្យហ៊ុនសែនដើរទៅមុខវាចេះឲ្យហ៊ុនសែនធ្វើនយោបាយរំដីបន្តទៅចាធ្វើមិនក៏វាឲ្យលុយខ្មែរវាឲ្យខ្មែរស៊ីលុយច្រើនវាឲ្យខ្មែរបំពល់សង្គមគ្រប់បែបយ៉ាងដើម្បីធ្វើម៉េចឲ្យហ៊ុនសែនបន្តអំណាចដើម្បីអីពន្យាពេលពន្យាពេលពន្យាពេលយូរយូរយូរទៅវាផុតឆ្នាំដល់ផុតឆ្នាំយើងប្តឹងគេអត់បានបងប្អូនខ្មែរបានលុយចំណិនកាប់ដួងចាបានប៉ាក់ដួងមកជាពីអត់ដឹងអីក៏ទៅពីកាប់ព្រៃអស់ងាប់អ្នកស្នាជាតិអស់លីងដោយសារប្រាក់ដួងឥឡូវប្រាក់ដុល្លារវាឲ្យដុល្លារវាឲ្យដុល្លារទៅពយាពេលឲ្យហ៊ុនសែនធ្វើធំពយាពេលឲ្យហ៊ុនសែនធ្វើធំដល់ឲ្យធ្វើធំយូរយូរយូរទៅវាផុតឆ្នាំប្តឹងដល់វាផុតឆ្នាំប្តឹងមានអីមានអីទៅប្តឹងមានតែប្តឹងឈ្នះគេខ្ញុំបានប្រាប់ហើយអត់មានពីណាប្រឡប់យើងបានទេអត់មានអ្នកណាគេលួចលៃយើងបានទេយួនចាណាលួចដីយើងបានលួចត្រាតាអស់នេះងាប់សិនយ៉ាអក្រក់ស្លាប់ចាយួនចិនលួចដីយើងបានលួចត្រាតាពួកនេះងាប់សិនបាពួកនេះមិនតាន់ងាប់ទេកំសង្ឃឹមកំសង្ឃឹមអាវ៉ាហ្នឹងដាក់ចំអញ្ចឹងហ្នឹងហើយធ្វើមើលពិភពលោកនេះនៅក្នុងកណ្ដាប់ដៃយួនយួនសំគេស៊ីសោះហ្នឹងចិនសំគេស៊ីសោះហ្នឹងសំបីតាថៃមានចង់នៅសំអាមេរិកកាំងស៊ីទៀតដាក់ដល់ដល់មែននេះលឺដែរតាសែនពួកគ្នាគាត់មកមើលច្រើនខ្ញុំស្ដីឲ្យមិញស្ដីឲ្យក្រុមតាសាយនេះហេស្ដីក្រុមតាសាយមែនស្ដីឲ្យក្រុមបងប្អូនចាថៃម៉ែមាននៅលើពិភពលោកស្ដេចមានជាងគេស្ដេចថៃនៅតែសុំគេស៊ីទៀតនៅតែសុំគេស៊ីទៀតណាស់នៅសុំគេស៊ីនៅលយទៀតណាស់លយទៀតចាអាមេរិកក៏ចេះគាត់មកប្រជុំយកសិទ្ធិពាណិជ្ជកម្មមកថៃថៃហើយតៃលិតមាត់មកតៃលិតមាត់មកតៃលិតមាត់លើចូលសាច់រឿងមួយចាចាបងប្អូនឯងតែស្លាប់មេតាហ៊ានណែបងប្អូនខ្ញុំអើយបងចាអើលោកមេតាបស្រីដឹកតាមកប៉ិតបើយើងនិយាយពីប្រវត្តិលោកមេតាបស្រីដឹកចាលោកនឹងគាត់ជាមនុស្សល្អទេចាគាត់ជាមេតបល្អទេចាបាត់តំណែងគាត់យូរហើយចាខ្ញុំតាមតើលើប្រវត្តិចាគឺគេអត់ឲ្យគាត់មានមុខទេពីប្រកាសគឺជាមេតបស្នាជាតិឥឡូវវាមិននឹងធ្វើម៉េចទៅចាវាយកអាណាមកគម្រាមបានយកកាត់មកគម្រាមណែយកកាត់មកគម្រាមខ្ញុំអានបងប្អូនស្ដាប់តិចសិនចាសូមកំភៃហើយស្រែកមិនស្រែកអឺមាត់គាត់ទេអាជីហើយមិនពេញចិត្តអាជីហើយមិនពេញចិត្តបិទមាត់ទៅអេហើយចឹងអរគុណចាខ្ញុំនិយាយមិននិយាយជារឿងរបស់ខ្ញុំជីហើយមិនពេញចិត្តចាញ់ទៅជីហើយមិនពេញចិត្តតែកិច្ចឡើងឆ្លាតណាខ្ញុំប្រាប់បងប្អូនហើយបើដល់ពេលវេលាហើយខ្ញុំហោះបាច់ទៅដល់ខ្មែរភ្លាមចាបើមិនទាន់ដល់ពេលវេលាខ្ញុំមិនទៅដែរពីព្រោះខ្ញុំអ្នកនិយាយខ្លាំងខ្ញុំអាចតែនិយាយនៅប្រទេសថៃបានទេខ្លាំងពេកខ្លាចចាប់គុកដែរព្រោះខ្ញុំមានសញ្ជាតិអាមេរិកខ្ញុំនិយាយអាមេរិកមកសបាយហេបងប្អូនអត់ដឹងទៀតចាកិច្ចឡើងត្រូវតែធ្វើតាមច្បាប់អាខ្លាចខុសច្បាប់ដែរដល់ពុះបងប្អូនក៏មើលគណៈបកសង្គ្រោះជាតិគាត់ត្រូវនិយាយតាមការទូតតែកិច្ចឡើងនិយាយតាមអីគេបេះដូងដែរបងប្អូនហ្នឹងចង់បានពីប្រកេតឡើងជួលពីបេះដូងបងប្អូនអញ្ចឹងនិយាយពីភាសានេះបងប្អូនត្រូវការប៉ុន្តែសង្គ្រោះជាតិអត់បានទេគាត់គឺជាគណៈបកគាត់គឺជាអ្នកដឹកនាំគាត់មិនអាចនិយាយដូចគេឡើងបានទេគាត់ត្រូវនិយាយពាក្យការទូតពីប្រពិភពលោកគេស្ដាប់គាត់ប៉ុន្តែគេឡើងបងប្អូនខ្មែរស្ដាប់
អញ្ចឹងគេឡើងនិយាយភាសាបងប្អូនអញ្ចឹងទៅនិយាយប្រទេសថៃយ៉ាងណាគេថាអញក្លុកប្រទេសគេគេចាប់អញដាក់គុកវីវបាត់កិច្ចឡើងមួយវីវកិច្ចឡើងឆ្លាតដែរប្រាប់ទៅទៅដល់បង5000ក៏ទៅ10000ក៏ទៅដែរមានអីប្របាក់ទៅឥឡូវទៅសានធ្វើស៊ីដូចគ្នាហ្នឹងតែខ្ញុំទៅសកលប្រទេសថៃខ្ញុំទៅទេខ្ញុំទៅទេនៅទីនេះស្រួលអញ្ចឹងនៅទីកិច្ចឡើងឆ្លាតឯងបងប្អូនបងប្អូនគឺកិច្ចឡើងឆ្លាតទេអូយហ៊ុនសានវាធ្វើស៊ីសក់អ្នកស្នាជាតិអ្នកបកាយអ្នកបញ្ញវន្តអ្នកបណ្ឌិតហីខ្ញុំមិនឲ្យគាត់ធ្វើស៊ីស្រួលឯងខ្ញុំមិនឲ្យគាត់ធ្វើស៊ីស្រួលឯងកិច្ចឡើងបងប្អូនចាត់ទុកកិច្ចឡើងជាណាបងប្អូនតែងហៅកិច្ចឡើងថាយ៉ាងម៉េចហេម្ដងនេះបើហ៊ុនសានធ្វើស៊ីស្រួលស្រួលឲ្យយូនធ្វើស៊ីស្រួលស្រួលត្រូវដូរឈ្មោះកិច្ចឡើងចេញហ៎វាធ្វើស៊ីកន្លងមកបើចង់ធ្វើស៊ីទៀតអេលោមើលដែរចានឹងមានអីបញ្ហាសបត់ប្រហែលក៏ទៅដែរទិញភ្លាមទៅភ្លាមមកមានអីអាចានៅទីនេះនៅទីនេះចំណេញមនុស្សរាប់លានងើបហ៎មែនទេបងប្អូនមែនទេបាត់កិច្ចឡើងស្ងាត់ជ្រុកភ័យងាប់ឥឡូវចុះពោះពីប្រធានដឹកនាំសង្គ្រោះជាតិគាត់និយាយបានតែតាមពីកោអតូតតែនិយាយខ្លាំងពេកខុសច្បាប់អន្តរជាតិតែកិច្ចឡើងនិយាយភាសាបងប្អូនក្នុងចិត្តអេល្អមើលដែរតាចាញ់បោកកិច្ចឡើងព្រោះមកចាឥឡូវខ្ញុំសូមចូលសាច់រឿងនឹងមួយចាមែនទេបងប្អូនចា Smart Woman Smart Woman បងទីទេមតាជីម៉ានេះទៅសង្គ្រាមជាមួយយួនណារាល់ថ្ងៃធ្វើសង្គ្រាមមួយយួនទៅផ្ដាត់ដឹងខ្លួនឯងតែចាញ់យួនស៊ីដីតែចាញ់យើងដាច់ពូចាយួនបងប្អូនកាត់មើលឡាវឡាវយួនណាបងប្អូនមើលកម្មជាក្រោមណាទៅអស់លេងហើយជាយើងមិនយើងចាញ់អស់ទៀតហេតើឆ្លាតម៉ាណេះចៅយួនម៉ាណេះចាអីប្រើយកបាយស៊ីឯងហ្មងទៅមួយរួយចាចង់ស៊ីកិច្ចឡើងសួរម្ល៉េះងាយឡើងមិនអោយឯងស៊ីស្រួលហ្មាត់កិច្ចឡើងដឹងហើមកិច្ចឡើងបេះដូងរបស់កិច្ចឡើងភាសារបស់កិច្ចឡើងរុករបស់កិច្ចឡើងគឺនៅរស់ជាមួយបងប្អូនតរៀងតើមានណាតស៊ូទៅប៉ុណ្្នឹងទេនៅតស៊ូតទៀតនៅឲ្យបងប្អូនខ្វាយចេះដឹងទៀតនៅឲ្យបងប្អូនមានសេរីភាពទៀតនៅបងប្អូនចេះលទ្ធិប្រជាតបតៃទៀតនៅបងប្អូននាំពាណិជ្ជកម្មទៅស្រុកអាមេរិកទៀតហេនៅច្រាស់នៅយូទៀតនិយាយទៅឥឡូវវិញទៅម៉ាទៅឥឡូវចាឲ្យខ្ញុំទៅងប់ឥឡូវទៅម៉ានេះឲ្យខ្ញុំទៅងប់ឥឡូវទៅម៉ានេះអើចង់អស័យសញ្ជាតិអាមេរិកកាំងនិយាយថាគាត់មិនភ្លើទេគាត់ខ្លាចណាស់គាត់ឲ្យសកម្មជនងប់ទេបោកយកតលុយសកម្មជនចាបោកលុយសកម្មជនខ្ញុំមិនសកម្មជនអស់លុយចង់ងប់ណ៎ថ្ងៃខ្ញុំនឹងសកម្មជនហើយណ៎គេឡើងកំពុងនិយាយកោបខ្ញុំសកម្មជនណាខ្ញុំតំណាងសាខាមួយណាអើយបោកលុយសកម្មជនបោកទៅណាបោកទៅណាបើខ្ញុំមិនអស់លុយដែរឥឡូវចូលសាច់រឿងអាដាមសណៃអាយស្រីដឹកបើក្រុមលោកសំស៊ីចូលទៅហ៊ានចូលមកទៅហ៊ាននឹងចាប់តែបើបើកដៃគឺបាញ់កំទេចចោលតែបើតដៃគឺបាញ់កំទេចចោលបងប្អូនណាយសំណោះគាត់ណាគាត់គឺជាអ្នកស្នាជាតិយាមព្រះវិហារបងប្អូនដែលលើលោកស្រីដឹកដែរខ្ញុំសូមផ្ញើសារទៅលោកពូស្រីដឹកអាយអាដាមស្រីដឹកចាអាយផ្ញើសារថាខ្ញុំយល់ចិត្តពូបំពុំវិជ្ជាពូគ្មានតែបាញ់ខ្មែរទេពីព្រោះពូមានស្នាដៃការពារព្រះវិហារដូច្នេះពូការពារទឹកដីខ្មែររាល់ថ្ងៃពូក៏ដឹងដែរថាហ៊ុនសែនធ្វើអសន្តិសញ្ញាបំពេញមិនតាមកាត់ដីឲ្យយួនដូច្នេះរបបហ៊ុនសែនគឺជារបបកាត់ដីឲ្យយួន25ខាត់ក្រុងតោបយួនពេញហើយយួនក៏ពេញដែរចិនក៏ពេញដែរពូគាត់ឆ្លើយទាំងឈឺចាប់វិបញ្ជាមនុស្សយើងគ្រប់គ្នាតែធ្វើអញ្ចឹង9មេឆានេះគាត់ចាំតែថ្ងៃនឹងដល់ខ្ញុំជឿជាក់ថាទាហានខ្មែរប៉ូលីសខ្មែរកងទ័ពខ្មែរអ្នកណាក្រោយ9មេឆាគឺត្រូវតែចូលរួមសង្គមដូចគ្នាគ្មានឈាមខ្មែរឯណាបើកភ្នែកភ្លឹះភ្លឹះឈរមើលយួនលើទឹកដីនៅពេលដែលខ្លួនយើងកំពុងនៅរស់ជាមួយ23ដុល្លារទេខ្ញុំអត់ជឿ 100% ខ្ញុំមិនមែនអត់ជឿនឹងប្រទេសកហកបងអូនខ្មែរជាការពិតលោកមេតាបស្រីដឹកនេះគាត់គឺជាមេតាបស្មោះត្រង់នឹងទឹកដីណាស់គាត់ការពារព្រះវិហារមិនឲ្យយួនឆ្លៀនអស់មិនឲ្យតបថៃឆ្លៀនពៀនទេគាត់បាញ់ជាមួយថៃខ្ញុំអ្នកណាក៏បានលឺល្បីឈ្មោះដល់លោកមេតាបស្រីដឹកចាស់ខ្ញុំសូមអានបន្តិចណាចាសូមឲ្យបងប្អូនជួយ share ឲ្យដល់មេតាបស្រីដឹកចាជាមួយគាត់ចឹងចាសតាមការ
នៅតាមព្រំដែនកម្ពុជាថៃកំពុងស្ថិតនៅក្នុងការត្រៀមលក្ខណៈការពារនិងទប់ទល់ការមកដល់របស់លោកសំរងស៊ីសមាតការពារកម្ពុជាថៃលេខទឹកដីចាអូខេជាមួយគ្នានេះភាគីថៃក៏បានបិទរុកថតលោកសំរងស៊ីនិងមន្ត្រីជាតិជាន់ខ្ពស់បិទសិនទៅចាំមើលតើបានពាណិជ្ជកម្មអនុហៃចៅចាអតីតគណៈបកសង្គ្រោះជាតិមួយចំនួនទៀតនៅច្រកព្រំដែនសំខាន់សំខាន់ដែរលោកឥដាំសេនីអាចលោកឥដាំសេនីអាចស្រីដឹកចាខ្ញុំសូមអំពាវនាវឲ្យបងប្អូនជួយសែជួនទៅដល់លោកឥដាំសេនីអាចស្រីដឹកខ្ញុំចាប់អានឹងនិយាយអូខេមេបញ្ជាការកងពលធំអន្តរាគមលេខ3ថ្លែងថាច្រកព្រំដែននានាមិនត្រូវបានបិទទេដោយសារប្រជាពលរដ្ឋចេញចូលបងប្អូនមិនទាន់អានទេមិនទាន់ដឹងស្មាតតែបិទអត់បិទផងណាចាំសានចាំសានសាមេបញ្ជាការកងពលធំអន្តរាគមលេខ3ថ្លែងថាថ្លែងថាច្រកព្រំដែននានាមិនត្រូវបានបិទទេធូរបន្តិចអូទៅមែនតើណាបងប្អូនចាដោយសារប្រជាប្រដ្ឋចាញ់ចូវប្រកបមុខរបរនិងធ្វើការនៅក្នុងប្រទេសទាំងពីរមេតបធំៗប្រចាំព្រំដែនកម្ពុជាថៃរុកនេះបញ្ជាក់ថាកងទ័ពនឹងចាប់ខ្លួនបញ្ជូនទៅពន្ធនាគារនៅពេលដែលលោកសំរងស៊ីនិងអ្នកគាំទ្រចូលជន់ទឹកដីខ្មែរហើយប្រសិនបើមានការតដៃលោកនឹងបញ្ជាបាញ់កំទេចចោលគាត់ថាចាប់តែលោកសំរងស៊ីទេអូខេលោកធូរបន្តិចចាអញ្ចឹងធ្វើការធូរដល់ខ្ញុំនិយាយបានសូមបងប្អូនផ្សាយទៅដល់លោកអាដាមសេនីអាចមេកងពលលេខ3ស្រីដឹកចាគឺលោកពូស្រីដឹកចាលោកពូអាដាមសេនីស្រីដឹកចាលោកពូក៏ជាទាហានមានស្នាដៃជាពលទាហានដ៏អស្ចារ្យការពារព្រះវិហារមិនឲ្យថៃឆ្លៀនពីព្រះវិហារបានន័យថាលោកពូបញ្ជាក់ខ្លួនឯងឲ្យថាឈាមខ្មែរឈាមទាហានសុខចិត្តក្រាឈាមនៅលើផែនដីត្រូវការពារទឹកដីមិនឲ្យជនបរទេសណាឆ្លៀនពីទឹកដីរបស់យើងនេះគឺជាសម្ដីរបស់មេតបខ្ញុំជឿថាសម្ដីនេះក៏នៅក្នុងចានៅក្នុងបេះដូងរបស់លោកអៃអាដាមសេនីស្រីដឹកដែរពីព្រោះរាល់អ្នកការពារមានន័យថាប៉ូលីសទាហានទាំងអស់សត្វតែការពារដីខ្មែរអញ្ចឹងខ្ញុំសួរទៅលោកពូស្រីដឹកចាលោកពូស្រីដឹកក៏គាត់ដឹងដែរដីខ្មែរ181,035គីឡូម៉ែត្រការ៉េបាត់ទាំងអស់តើបាត់ទៅលើដៃលោកសំរងស៊ីឬក៏បាត់នៅក្នុងដៃយួនឬក៏បាត់អ្នកដែលកាត់ទឹកដីគឺហ៊ុនសែនឬក៏សំរងស៊ីអញ្ចឹងលោកពូស្រីដឹកក៏យល់ដែរថាគឺបាត់ដោយស្នាដៃហ៊ុនសែនគឺបាត់ដោយស្នាដៃយួនឈ្លានពានគឺបាត់ដោយសារស្នាដៃកុម្មុយនីសចិនខ្ញុំសួរមួយទៀតចំនួន75ដល់79ខ្មែរស្លាប់ចិត្ត4លានអ្នកបាត់ស្លាប់ដោយសារស្នាដៃកុម្មុយនីសដឹកនាំដោយនិន្នាការយួនចិនឬក៏ដឹកនាំដោយនិន្នាការលោកសំរងស៊ីអត់ទេអញ្ចឹងប្រកាសជាចិនយួនទៀតអញ្ចឹងខ្ញុំជឿជាក់ថាអាយអាដាមសេនីស្រីដឹកគាត់ច្បាស់ហើយទឹកដីមួយនេះអ្នកដែលចង់លេបយើងប៉ិតប្រកាសគឺហ៊ុនសែនលក់ដីឲ្យយួនអញ្ចឹងបើហ៊ុនសែនរាល់ថ្ងៃគាត់បានតាំងខ្លួនជានាយករដ្ឋមន្ត្រីប៉ុន្តែប្រទេសជាច្រើនគេមិនទទួលស្គាល់ដោយសារតែគាត់រំលីសង្គ្រោះជាតិតាំងពីឆ្នាំ2017គឺ16កក្កដាអញ្ចឹងហ៊ុនសែនគឺជាមនុស្សដឹកនាំដែលគេមិនទទួលស្គាល់បើគាត់ដឹកនាំដោយមិនទទួលស្គាល់បើឯកឧត្តមសេនីយ៍ស្រីដឹកឬក៏ឯកឧត្តមផ្សេងៗតាមចាគឺថាបញ្ជាតាមហ៊ុនសែនបានន័យថាឯកឧត្តមសុខចិត្តចាប់គុកនៅ ICC ទេពីព្រោះបើយើងធ្វើតាមមេចៅគេអត់ខ្វល់ថាយើងធ្វើតាមមេចៅទេកាលណាយើងជាមេបញ្ជាការប្រកាសនៅលើពិភពលោកថាហ៊ុនសែនមិនមែនជាជនដែលគេថាស្របច្បាប់អន្តរជាតិហើយក៏មិនមែនជាការដឹកនាំដោយលទ្ធិប្រជាធិបតេយ្យពិតប្រាកដអញ្ចឹងបើលោកនៅតែស្ដាប់ហ៊ុនសែនមានន័យថាលោកត្រូវតែជាប់គុក ICC ខ្ញុំជឿជាក់ថា
ไอ้อดอมใส่ดักกัดกึจีนแต่เฮียนเจิงจ้าชี้มขมายประกอบมันสำหรับลูกสามสีเต้ปีโปรลูกสามสีมันเมนจิจุนได้กัดได้อายุนก็มันเมนจิจุนบันสัญญาก็ต่ออายุนให้ก็มันเมนจิจุนได้จุ่มเลียขมายเจงกับไทยให้ก็มันเมนจิจุนได้เอายุนโจเป็นสก์เอาเจนโจเป็นสก์ได้จังขยมส้มในเย่มาดองติดตาส้มบองโอนขมายแตงอ่ะจ้ะขย่มแต่ตัวสกอตาควัดในเย่นั้นในเย่เอาแต่บานเลยจังมาในทางจะรอปรมแดนประเทศขมายปีดาวมาตอนเมนมาภายไปตัวละบันขณีกรุบใบอย่างจ้ะมันร่ำแต่จะรอปรมแดนเต้ส่งไปแดนในจีนีตัดรอปีซีมเรียบตัดรอกับปงจอมกับบันขณีกรุบกลายไหนมันท่าจีนีปัตตะบองไอ้สตับไปต่อคือโดยสายไอ้ยังตบโต้จมูกขมังโยนฉลิมปีนจังรอทั้งไงยังบ้านมาภายไปตัวละคือโดยสายไอ้โดยสายแต่ก้นสำบัดหรือเปล่าบองโอนยุติชนจิตชราเนี่ยตามตาเปรย์จังมาในตาเปรย์ขนมเปรย์กลายเปรย์ก็ได้เอาแต่จีชิมขมายก็ชอบไอ้บังขณีใหญ่ก็ชอบไอ้สำหรับขณีใหญ่จังมีในตาโลกซ้อมรังสีอเมริกันประเทศนาต่างอ่ะแกมันไอ้จัดตุกัดจีตุนดัดเตะจังระบบคนสั้นหัดไอ้มันจัดตุกัดจีดันตุนดัดหัดไอ้ขยมส้มจมรีบดอนลกไอ้ดำใส่ดักดำใส่ใส่ดักจ้าหัดไอ้มันคนสั้นจัดตุกลูกซ้อมจีจีตุนดัดปีโปรฮอนซานกดคลายบอชนาวไปโปรฮอนซานกดดังตาจังชนาวไปโปรฮอนซานลุยเหล่งมานไปโปรฮอนซานอีออบสุลิดมีในตาฮอนซานเก่งเลงโยมาปราจะจนปราใจจังขยมเจือเจ้าท่าโลกอดอมสันไหนกาเปียเจ้าทะเลทะเลไอเก๋ทะเลดำไหนบองโอนนะในโจรวมกาเปียไปจีจนล้างดำไหนนี่คือจิตกาได้กองตับถึงอ๋อกดสร้างสนาใดเป็นหนึ่งจะชมเชื่อเจ้าทางกองตับมันเข้าปีกองตับในปีพบโลกเอ๊การน้าประชิดจนเมียนอ้ายเมประกาบัญชีไอ้บังกองตับนู่มันอัดเทวตาไหมกรุบกองตับถึงอ๋อมันอัดเทวตาไหมจะชมเชื่อเจ้าทางชิมขมายมันเข้าปีชิมประเทศปีพบโลกเอ๊ประเทศปีพบโลกเอ๊สหายนะจะบัญชีบังขมายบังประชิดจนเกิดบังให้ชิมขมายจะชิมละอ่อจริงเก๋ชิมขมายจะชิมอันนั้นอ่ะโซจริงเก๋ให้เรื่องไอ้ไอ้ตะบันขมายแน่นาแต่เธอตามมีอะไรบางหมดอดมีนเต้อดมีนเต้อันนั้นบางขยมตาใช่ปะโซบางบนขมายอันนั้นเกี่ยวกับท่าบองโอนเอ้ยขนมใบดงกว่านะขนมใบดงโลกใส่ดักกว่าท่าบองโอนขมายเอ้ยเงือบเตยเงือบเตยขยมก็เตยเก๋กลมเรียมได้ปรำบนเวชการบองโอนจานขยมกระโจรมวยบองโอนได้ขยมสระลังตักใดมวยนี่นะขยมกาเปียเทวเตหินตั้งกำเพลิงคลายบัดตักใดจนเนี่ยนะก็ดังได้ถ้าตักใดมวยนี่ตะยุนเล็บหายใบเยื่อมันช่วยสะกาคณีใบเยื่อมันช่วยกาเปียคณีสู้ตักดำนักเชื่อมระบักใครตักอาตุ้มเลยตักใดบานเต้ไปโปรฮอนซันก็เห็นอากัดก็เห็นสำรักก็เห็นสำลับสำลับขมายจานนะคือสนามไอฮอนซันไอเป็นเจียจังใบเยื่อหนอกนี่มันปรงเงือบมันปรงกราวสู้ท่าเอากองตับกาปีอย่างไรโดยจะได้ปะโกนตัวในตีเอากองทำไมต้องเอากาปีเงือบกราวเตาปะซองตอบไอ้แกชัดเรื่องเงือบต้องอ่ะไปนั่งกองตับกดกระดกอาจังไปโปรซ้อนแต่ปีพายซ้อนแต่ปีพายกองตับชอบกันกาบดพายไปนามินไปจีจนจานกองตับก็ถอยแต่ดาไอซีเวิลโจรวมสบายต่างอ๊อกนี่โจรวมไอ้กระดิปัดประกอบต่างอ๊อกนี่โจรวมลูกสไลพิบต่างอ๊อกนี่โจกลายเมนติจังกองตับลูกปูสไลดักกดโจลัยไม่ปรากฏจานไปเกะก็ตาดังไงจำแต่บ่มุนกะกราตื้อไงนั่งกดดังไงนาขมายนาโยนกดดังเลยจ้าลูกสไลดักกดกดเองได้ตาเตียนจะดัดตายจ้าบ่มันจะตัดทำไมกาปีตัวไอ้บ้านก็ตาบ่มุนกะบ่มุนไม่ชะกาก้นขมายถึงอ๋อสกอตสนาได้สไลดักไอ้ตาสไลดักคือตากาเปียจีนนะกาเปียประเวฮีมันไอ้บัดมาไม้ด้วยนะจังเงือตื้อสไลดักในจีมวยขมายสไลดักในจีมวยตักใดสไลดักมันเอายุนเปลี่ยนเปลี่ยนเตะสไลดักรอดไงนี่นะคือตาชื่อจับนาท้ายบัดกอตรอลบัดแดนสมอดบัดแดนโกเธอเอายุนโจเป็นสก
ស្រីដឹកឈឺចាប់ណាស់ស្រីដឹកក៏ថាឈឺចាប់អាក្នុងបេះដូងខ្ញុំនិយាយជំនួសគាត់ខ្ញុំនិយាយជំនួសគាត់ព្រួយព្រួយយើងស្គាល់ណាស់ចាស់នៅក្នុងបេះដូងកងទ័ពឈាមក្រាលើផែនដីការពារពលរដ្ឋការពារទឹកដីមិនដាច់កងទ័ពឯណាឈាមការឈាមក្រាពេញផែនដីការពារសេនាប្រមុខលន់នល់អត់ដែលមានទេចាមានតែឈាមក្រាផែនដីការពារទឹកដីការពារពលរដ្ឋមេនេះបងប្អូន